ទៅកា
អរគុណអង្គ
តបើសិនលើកំបំអញ្ជាលីនឹងព្រះពុទ្ធារូបតំណាងអង្គព្រះមោហិថាតាមទីនោះទាំងអង្គដោយតែចេះនៃគុណព្រះមានបនប្រសើរពួកតែតែតែរំលោះរំដោះដល់ភ័យអន្តរាយសូមឲ្យខ្ញុំបានសុខជាចាំដល់ផងទាំងឡាយសំត្រូវទួចិនឆ្ងាយសុខឲ្យខ្លាយមកជាមិត្តសូមតាមព្រះអរិយាមេត្រីតែពីសឹងសូមបានឃើញគាត់សំដូចិនប្រាណាមកอ
ណាអត់អីស្រួលតើតែនៅថ្ងៃនេះថ្ងៃសៅរ៍ត្រូវជា900ចាណា900ខែកដិកក្នុងឆ្នាំចោសង្កត្តស័កពុទ្ធករាជ2562នមស្ការថ្វាយបង្គំកណ្ណាគុណចាស់សង្ឃរបស់ព្រះអង្គតែដែលនិមន្តគង់នៅក្នុងវត្តព្រះពុទ្ធមានបនរាជធានីភ្នំពេញចឹងកណ្ណាក្នុងកម្មវិធីសិក្សាពេលព្រឹកកណ្ណាហ្នឹងហើយដោយតម្លាក់ទំនងការសិក្សាហ្នឹងជាមួយនឹងលោកគ្រូធម្មបណ្ឌិតអឺសៅដល់ណាអញ្ចឹងក៏ហោហែបន្តបន្តតាំងពីតាមរយៈទូរស័ព្ទជាច្រើនឆ្នាំហើយរហូតមកដល់បានបន្តផ្ទាល់ក្នុងការសិក្សារៀនសូត្រតាមរយៈនៃវិទ្យុកល្យាណមិត្តខេត្តបាត់ដំបងហ្នឹងក៏មានផ្សព្វផ្សាយទៅតាមប្រព័ន្ធវិទ្យុហ្នឹងណាសម័យយើងសប្ងៃជាស្ដាប់ទៅបានឆ្ងាយចិត្តអីទៅតាមនឹងនៅចិត្តបើកវិទ្យុទៅនៅឆ្ងាយមានអ៊ីនធឺណិតអីបន្តទៅបានណាវិទ្យុអ៊ីនធឺណិតមានឬក៏បានទាំងរូបភាពអីអីទៅទៀតហ្នឹងឯងតាមរយៈគុណចាស់អង្គព្រះបញ្ញាភ្ជុតតោអំប្រុសអីហ្នឹងឯងបានច
ាការសិក្សាអប់រំចិត្តណាសំខាន់គឺការអប់រំចិត្តហ្នឹងហើយយើងមានចិត្តនឹងឯងស្រស់ស្រាយរីករាយទៅតែចិត្តនឹងមានសេចក្តីសុខអញ្ចឹងជីវិតនឹងឯងមានជីវិតអីណាទៀតជីវិតប្រព្រឹត្តទៅជាមួយនឹងចិត្តដែលដឹងនៅអារម្មណ៍ហ្នឹងការដឹងអារម្មណ៍ទៅអាចនឹងដោះស្រាយបានជាមួយនឹងអារម្មណ៍ណាមិនចេះតែទៅតាមសភាពនៃអារម្មណ៍ទេគឺសំខាន់នៅលើផ្លូវចិត្តកណ្ដាលយើងសិក្សាពធហ្នឹងដែលយើងនិយាយថាយើងបាននៅការចេះដឹងហ្នឹងគឺចិត្តនឹងឯងដែលចេះដឹងទេណាចេះដឹងទៅក្នុងអារម្មណ៍នឹងឯងគឺជាការចេះដឹងនៅក្នុងលោកព្រោះលោកគឺរូបអារម្មណ៍នឹងឯងចេះដឹងក្នុងរូបអារម្មណ៍គឺចេះដឹងនៅក្នុងលោកលោកនៃការរស់នៅនឹងឯងប៉ុន្តែលោកក្នុងអរិយវិន័យណាដែលជាសង្ខារលោកចេះដឹងទៅក្នុងសម្លេងគឺចេះដឹងក្នុងលោកនឹងឯងចេះដឹងនៅក្នុងក្លិនរសថាថាពៈធម្មរមអារម្មណ៍ទាំង6ហ្នឹងគឺនាមរូបហ្នឹងគឺជីវិតហ្នឹងចេះដឹងនៅក្នុងជីវិតហ្នឹងឯងដែលជាការសិក្សានៅលោកនេះអញ្ចឹងមិនថាអារម្មណ៍ហ្នឹងមានសភាពយ៉ាងម៉េចទេវាស្ថិតនៅលើបច្ច័យខាងក្នុងរបស់ចិត្តនឹងទៅទៀតមិនចេះតែទៅតាមអារម្មណ៍នឹងទេអារម្មណ៍នឹងមានសភាពតែមួយហ្នឹងវាអាចមានចិត្តញាប់ញួរជាអកុសលក៏បានមានចិត្តស្ងប់រងាប់ជាកុសលក៏បាននៅលើការធ្វើទុកក្នុងចិត្តបានត្រឹមត្រូវហើយថាយោនិសោមនសិកាអានឹងគឺចិត្តហ្នឹងក៏ជ្រះថ្លាស្ងប់រងាប់នៅទុកកង្វល់ស្ងប់រងាប់នៅការវើរវាយហ្នឹងអនុត្តតោអនុត្តតោស្ងប់រងាប់មិនរវើរវាយហ្នឹងឯងដឹងនៅអារម្មណ៍ហ្នឹងមិនមែនស្ងប់ហ្នឹងមិនដឹងអារម្មណ៍ទេមានចិត្តឯណាដែលមិនមានអារម្មណ៍ហ៎ប៉ុន្តែអារម្មណ៍អីក៏ដោយហ្នឹងឯងវាត្រង់តែថាចិត្តហ្នឹងមានការចេះដឹងគឺដឹងទៅលើអារម្មណ៍ហ្នឹងហើយការចេះដឹងហ្នឹងធ្វើឲ្យស្ងប់រងាប់ប៉ុន្តែដោយសារការចេះអាហ្នឹងហៅថាបច្ច័យខាងក្នុងរបស់ចិត្តហ្នឹងឯង
ទោះជាត្រូវដូរអារម្មណ៍ណាអារម្មណ៍អីក៏តែផ្សេងប៉ុន្តែបច្ច័យខាងក្នុងរបស់ចិត្តណាដឹកនៅអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងនៅតែស្ងប់នាំឲ្យចិត្តស្ងប់រងាប់ដែរដោយរឿងណាទូសីមេអីចឹងណាបិទបិទអានេះហ្នឹងហើយលឺសូចូលក្នុងប្រដាប់ថតណារហើយស្រួលទៀតចំណាកាយវិញ្ញាណហ្នឹងប្រកបទៅដោយសុខវេទនាជាកុសលវិបាកណាហ្នឹងឯងលះចលរហើយតិចហ្នឹងឯងវាអាចជាបច្ច័យនៃលោភៈក៏បានចំណាវាស្រាច់នៅលើបច្ច័យខាងក្នុងដែលនាំឲ្យកើតសេចក្តីជ្រះថ្លានឹកឃើញធម្មយាត្រាដែនដីពុទ្ធភូមិទៅក៏បានខ្យល់តិចដូចតែគ្នានឹងនៅលើការធ្វើទុកក្នុងចិត្តអញ្ចឹងបានចាំបាច់យើងសិក្សានៅក្នុងព្រះសធម្មវាទានឧសាសនីនឹងអញ្ចឹងគណៈដែលនាំឲ្យមានការអប់រំចិត្តទៅបានល្អគណៈយើងមិនងាយបានជួបនឹងព្រះធម៌ទាំងគណៈអញ្ចឹងក្នុងកម្មវិធីយើងសិក្សាពេលព្រឹកព្រឹកហ្នឹងដូចជាឡើងថ្ងៃថែមទៀតមុនដំបូងតាមគុណចាស់អង្គព្រះបញ្ញាចុតតោនិយាយថាមករួចមកកើតអីចឹងទៅទៀតគាត់ណាក្រោយមកជាប់ប្រវល់មករួចមកកើតអីហ្នឹងក៏ចំនួន909កើតអីចឹងទៅហ្នឹងឯងឥឡូវមានចំនួនខ្លះហើយក៏ចាច់ចាច់ក្នុងសិភៅទទួលបត់នឹងចឹងទៅក៏ដាក់នៅលើវត្តពុទ្ធមានបន់យើងព្រឹកព្រឹកហ្នឹងប៉ុណ្ណាបែខ្ញុំណាដូចជាតែនឹកមីមីអ្នកឯងថាដូចជាម៉ោង7កន្លះទៅត្រឹមម៉ោង9អីប៉ុណ្ណឹងដូចជាសំគួរណាប៉ុណ្ណាពីព្រោះអ្នកតំណងគុណចាស់ទទួលចង្ហាន់មុនបណ្ឌបាទឬក៏ញាតិញោមធ្វើចង្ហាន់បម្រើព្រះសង្ឃតាមវត្តឬក៏ចាត់ចែងម្ហូបអាហារទៅផ្សារអីអីណាពូម៉ោងពេលកាលាមិនតាន់តែផ្សារអីបានរៀបចំមករៀនពធូរអញ្ចឹងទៅអាចថាម៉ោង9ចេញទៅចូលផ្សារ
នេះនោះអីចឹងហើយអាចបានបលាយបការអីហូបហាអីទៅបានដែរហ្នឹងឯងហ្នឹងមួយម៉ោងកន្លះអីដូចជាសំរុំក៏ដែរព្រោះយើងជីកដូចចំថ្ងៃហ្នឹងអីងាយយើងរៀនទៀតដែរណាហ្នឹងឯងហើយខ្ញុំមិនណាមិនសូវសបោធัวដែរណាព្រឹកផងថ្ងៃផងក៏ណាហ្នឹងឯងអីដល់តទៅដូចចំថ្ងៃអាទិត្យអីចាំទៀតទៅណាមានព្រឹកផងថ្ងៃផងហ្នឹងឯងណាដូចនៅក្នុងកប្បៈទីខោអីហ្នឹងលោកសំដែង10ពគេថាហ្នឹងឯងហើយចេតួងនឹងរូបកាយប្រកម្មឋានហ្នឹងជាប្រពុទ្ធដីកាទាំងណាព្រះអង្គទ្រង់ប្រកាសសំដែងឲ្យព្រះអង្គជាក្សត្រទាំងព្រះកប្បៈហ្នឹងជាក្សត្រក្នុងនគរមេតធៈណាដែលមានក្រុងឈ្មោះរាជគ្រឹះហ្នឹងព្រះអង្គចូលចិត្តទៅនៅក្នុងរឿងកាមគុណរូបសម្លេងគន្ធរផតពៈរវាងបរិសុទ្ធត្រីហ្នឹងណាហ្នឹងឯងចូលចិត្តរូបសម្លេងក្លិនរសផតពៈហ្នឹងហៅថាបញ្ចកាមគុណគឺវត្ថុកាមនឹងយ៉ាងប៉ះណាត្រូវភ្នែកដោយរូបប៉ះត្រូវតិចដោយសំឡេងប៉ះត្រូវច្មោះដោយក្លិនប៉ះត្រូវអណ្ដាតដោយរសប៉ះត្រូវកាយដោយថតថពៈជាគ្រឿងញៀនហ្នឹងឯងជាគ្រឿងញៀនហើយអាការញៀនហ្នឹងគឺលោភៈញៀនញាមវាដោយធម្មជាតិនៃរាគៈត្រេកអរអញ្ចឹងទៅពីព្រោះខ្វះសតិគ្រប់គ្រងហើយមិនដូចថាមិនអីអញ្ចឹងទៅនោះទេអញ្ចឹងវាជាអកុសលមិនចំពោះតែថាជាមហាសិទ្ធិពរាជាឬក៏ជាទេវតាគឺតាអកុសលហ្នឹងវាឲ្យផលជាទុកជាទោសប៉ុន្តែគឺចងសត្វលោកនៅក្នុងពន្ធនាគារគឺវដ្តសង្សារសង្កត់សត្វលោកធ្លាក់ទៅអបាយភូមិដោយព្រះចក្របាលប្រកាសសម្ដែងអបាយភូមិហ្នឹងគឺជាផ្ទះរបស់បុគ្គលដែលមានសេចក្តីប្រមាថហ្នឹងយ៉ាងប៉ុណ្ណាហើយដូចជាចោតកសិទ្ធិអីគាត់គិតអំពីលោភៈដែលមាននៅក្នុងខ្លួនគាត់ហ្នឹង
សម្រាប់ថាសង្កត់ក្បាលយើងទៅនរកបាទហ្នឹងឯងនៅពេលដែលពិចារណាឃើញលោភៈរបស់ប្របាទអជាតសតោទៅណាគាត់ពិចារណាលោភៈក្នុងខ្លួនគាត់ងាយទេហ្នឹងឯងចេះយកបាបអកុសលរបស់អ្នកដទៃហ្នឹងមកពិចារណាគេលេះខ្លួនឯងហ្នឹងឯងហ្នឹងយើងគូសិក្សារៀនសូត្រតាមហ្នឹងល្អណាស់ប៉ុន្តែជំនួសឲ្យការដែលយើងប្រកាយប្រកាន់ទៅក្នុងអ្នកដទៃហ្នឹងយើងមកពិចារណាសភាពនៃអកុសលក្នុងចិត្តសន្តានរបស់យើងទៅវាបានជាជំនួយសតិបានជាប្រយោជន៍ក៏ណាហ្នឹងឯងយើងមិនបានពិចារណាអកុសលខ្លួនឯងដូចថារាងកាយដាក់អ្នកដទៃអីចឹងដែរហ្នឹងឯងតែដល់តែយើងមកពិចារណាឃើញអកុសលហ្នឹងក៏មាននៅក្នុងចិត្តសន្តានរបស់យើងហើយវាមិនងាយលះទោះជាថាអ្នកដទៃហ្នឹងវាដូចមានប្រកដីច្រើនលើសយើងដូចថាយើងមាន50អីគាត់ដូចថា60 70អីចឹងហ្នឹងឯងក៏ពិតមែនក៏ប៉ុន្តែថាអា50ក្នុងខ្លួនយើងហ្នឹងក៏មិនគួរអីຕົកដាក់អីដែរព្រោះយើងពិតជាប្រកែមែនចាំបាច់ឲ្យវាមានអា50ហ្នឹងធ្វើអីហ្នឹងឯងហើយអាដែល20ទៀតគេមានយើងអត់ហ្នឹងវាអាចថាអត់មកពេលមកគ្រាហ្នឹងតែប៉ុណ្ណឹងហ្នឹងឯងវាអាចថាអញ្ចឹងណាហ្នឹងឯងមិនប្រកាសជាថាអត់រហូតទេហ្នឹងឯងពេលខ្លះវាតាកទួងទៅនឹងរឿងអារម្មណ៍អីអីទាំងអស់ហ្នឹងបរិយាកាសសភាពការហើយនឹងកម្លាំងនៃបច្ច័យខាងក្នុងនេះដោយអយោនិសោមនសិការនេះវាអាចថាឡើងដល់80ពេលខ្លះក៏ទៅតាមនឹងដែរនឹងឯងវាមិនមែនថាយើងនៅតែ50ស្មើចឹងទៅទេណាហើយមិនចាំបាច់ថារឿងអ្វីដតីផ្សេងនោះឡើយអារឿងដូចអ្នកដតីអារឿងដូចអ្នកដតីហ្នឹងក៏យើងអាចក៏ណាអាចបន្ទុះអាចតោះឥឡូវហ្នឹងថាអ្នកដតី70យើងអាច80 90ក៏តែមានដែររឿងដូចតែគ្នាហ្នឹងអាហ្នឹងកាលតែយើងមកពិចារណាក្នុងខ្លួនយើងចឹងណា
បើមិនមែនជារឿងដូចអ្នកដតីទេក៏រឿងអីផ្សេងទៀតចឹងទៅដោយសារអីដោយសារអនុស័យយើងអត់តាន់បានលះហ្នឹងឯងបើដូចជាថាព្រះសោតាបានអីចឹងទៅលោកអត់មានសកាយតិថេអញ្ចឹងវាមិនអាចនឹងថាដូចជាបថុជនអីទៅបានទេថុជនវាមានបញ្ញវិរិយបាណាតិបាតអតនេទានកាមេសមិច្ឆាចារមុសាវាទការបរិភោគគ្រឿងញៀនគ្រឿងសវណ្ណអីអីទាំងអស់ហ្នឹងអាហ្នឹងគឺព្រះរយៈបុគ្គលមិនអាចប្រព្រឹត្តទៅបានទេជារៀងរហូតមានតែអស់ទៅអស់ទៅនៅអកុសលហ្នឹងហ្នឹងឯងតែដល់ទៅអនុស័យដូចជាទិដ្ឋានុស័យអីវានៅមានអញ្ចឹងយើងមិនអាចធានាខ្លួនឯងបានផងចឹងហ្នឹងឯងអញ្ចឹងអាការដែលអត្តណោវៈអវេខយៈនេះកតានិអកតានិចៈព្រះពុទ្ធអង្គសំដែងហ្នឹងណាពិចារណាខ្លួនឯងហ្នឹងល្អហ្នឹងឯងចឹងយើងមិនមានសិទ្ធអីទៅហាមឃាត់ទប់ស្កាត់រារាំងកិលេសជាតិក្នុងអ្នកដតីរឿងរ៉ាវមេឃដីក្តៅតិចអីនឹងយ៉ាងណាទូទៅក៏ប៉ុន្តែយើងក៏មិនចាំបាច់យើងក៏មិនចាំបាច់ដើម្បីនឹងថាទៅចាត់ចែងហួងហែងរៀបរៀងរឿងអ្វីៗសពគ្រប់ពេញមេឃពេញដីហួងហែងចិត្តសណ្ដានអ្នកដតីអីទេហ្នឹងឯងអត់មានសិទ្ធទេក៏អត់ទៅយើងអត់ចាំបាច់អីទេឲ្យតែថាយើងមានសិទ្ធសម្រេចសិទ្ធសទ្ធិសក្តីសម្រេចក្នុងកិច្ចការងារដែលយើងត្រូវធ្វើហ្នឹងឯងក្នុងការអប់រំចិត្តខ្លួនឯងប៉ុណ្ណឹងក៏សំរុំហើយបើណាព្រោះរឿងរ៉ាវក្នុងលោកហ្នឹងវាមានអាកំបាំងតាកទួងនឹងអវិជ្ជាដែលវាបិទបាំងមិនឲ្យឃើញមិនឲ្យដឹងទៅតាមសេចក្តីពិតម្ល៉េះវាចិត្តទៅវិនិច្ឆ័យទៅតាមអធិស្ស្រ័យទៅតាមកិលេសរបស់យើងជួនកាលដោយកិលេសលោភៈទោសៈមោហៈវិនិច្ឆ័យទៅជួនកាលអធិស្ស្រ័យចំណូលចូលចិត្តពេញចិត្តតោះចិត្តអីដែលយើងសំមកហ្នឹងយើងវិនិច្ឆ័យទៅលើរឿងហ្នឹងថាគួរអញ្ចេះគួរអញ្ចោះអីអីចឹងទៅហ្នឹងឯងទៅតាមហ្នឹងពេញចិត្តតោះចិត្តអីទៅតាមអធិស្ស្រ័យនិងទៅតាមអាការពងវែងមោហៈมันបានដឹងសេចក្តីពិតនៃអារម្មណ៍នោះរឿងហ្នឹងតែដល់ទៅយើងមានសិទ្ធិក្នុងការអប់រំទូលមានចិត្តរបស់យើងបានរឿងហ្នឹងវាហ្នឹងឯងมันប្រកាសមកឲ្យយើងវិនិច្ឆ័យទៅតាមតិថិមាននេះឬក៏ទៅតាមអកុសលអីអីនោះទេវាអត់ប្រកាសមកឲ្យយើងវង្វេងច្រឡំទៅទេគឺប្រកាសជាការពិតមកវាអត់មានវិនិច្ឆ័យអីទៅខុសពីសេចក្តីពិតទេពីព្រោះសេចក្តីពិតនឹងយ៉ាងណាបញ្ញា
បានឃើញតាមសេចក្តីពិតទៅមានតែគិតថាយ៉ាងម៉េចទៀតពីព្រោះអ្វីអ្វីមានសេចក្តីពិតណែជាតថានិប្រចាំខ្លួនឯងតថភាពភាពពិតប្រកបនៃសភាវៈជាសច្ចៈនឹងមានស្រាប់តែខ្លួនឯងហើយមានបច្ច័យកើតឡើងហើយប្រែប្រួលវិនិច្ឆ័យទៅនឹកវាអត់មានទៅវិនិច្ឆ័យថាគួរអញ្ចេះគួរអញ្ចោះអីចឹងទៅទៀតទេចឹងក៏ណាហ្នឹងឯងមនុស្សយើងម្នាក់ដែលសន្មតថាជាមនុស្សហ្នឹងវាមានស្អីក្រៅពីចិត្តចេតសិករូបហ្នឹងហើយចិត្តចេតសិករូបហ្នឹងឯងវាប្រព្រឹត្តទៅដោយបច្ច័យណាយ៉ាងម៉េចក៏យើងពោលជាវោហាថាបុគ្គលនេះយ៉ាងនេះបុគ្គលនោះយ៉ាងនោះចឹងទៅហ្នឹងឯងប៉ុន្តែអ្វីដែលជាសច្ចភាពហ្នឹងវានៅលើបរមត្តធម៌ទេតើមិនមែននៅលើបុគ្គលនេះបុគ្គលនោះត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចោះទេចឹងអាការវិនិច្ឆ័យទៅដោយការមិនដឹងហ្នឹងដោយមោហៈហ្នឹងវាអស់រលែងទៅវាអត់មានទេដោយសារការពិតហ្នឹងវាប្រកបឡើងជាការពិតយ៉ាងណាគឺវាសម្រេចតាមការពិតហ្នឹងយ៉ាងហ្នឹងវាអត់សម្រេចពីការវិនិច្ឆ័យយើងថាគួរយ៉ាងនេះគួរយ៉ាងនោះទេព្រោះការពិតហ្នឹងវាមានគ្រប់បរមត្តទាំងអស់អត់មានត្រូវវិនិច្ឆ័យថាគួរយ៉ាងនេះគួរយ៉ាងនោះអីទៅដោយចិត្តអ្នកដតីអីផ្សេងទៅទៀតទេហ្នឹងគឺការពិតក្នុងលោកដែលព្រះពុទ្ធអង្គត្រាស់ដឹងហើយទុកជាមេរៀនប្រចាំពុទ្ធសាសនាដែលមានតែពុទ្ធអង្គបានត្រាស់ឬក៏ព្រះវិជ័យកពុទ្ធឲ្យតែពុទ្ធៈក្នុងការដែលចាក់ធ្លុះនៅសច្ចធម៌មានសម្មាសម្ពុទ្ធៈបច្ចេកពុទ្ធៈហើយនិងសាវកពុទ្ធៈហ្នឹងគឺការពិតនឹងបានប្រកបដល់ពុទ្ធៈពុទ្ធៈជាតួបញ្ញាហ្នឹងឯងអញ្ចឹងការពិចារណាខ្លួនទាំងហ្នឹងឯងបានល្អហើយជាអាវាតរបស់ពុទ្ធទាំងអ្នកបរេសាំងវិលោមាននេះអ្នកបរេសាំងកតាកតាំងអត្តនាវៈអវេខៃយៈកតានិអកតានិចៈឧបាសិកាម្នាក់បានចម្រាច់សោតតាបត្តផលពេលនឹងហើយតមកទៀតនៅតែជាពុទ្ធរិកាណាយ៉ាងមានប្រសិទ្ធភាពយ៉ាងពិរោះល្អឯកជាព្រះសាស្តាជំនួសព្រះអង្គចឹងទៅទាំងកណាហ្នឹងហើយហើយយើងក៏ឧស្សាហ៍រតនីទាំងឧស្សាហ៍លើកយកមកដើម្បីរំលឹកដាស់តឿនណាហ្នឹងឯងប៉ុន្តែនៅក្នុងព្រះពុទ្ធរិកាហ្នឹងអ្នកបរេសាំងវិលោមាននេះហ្នឹងគឺព្រះអង្គសម្ដែងថាមិនកបីណារវើរវាយណាខ្វាយខ្វល់អីទៅនៅក្នុងពាក្យសម្ដីរបស់អ្នកដតីទេហ្នឹងឯងពាក្យសម្ដីមិនល្អរបស់អ្នកដតីទាំងហ្នឹងឯងអ្នកបរេសាំងអ្នកនោះបរិសេធអាការដែលយើងខ្វាយខ្វល់ទៅព
រេសាំងអ្នកដតីវិលោមេនិគឺពាក្យសម្ដីដែលមិនល្អមិនល្អវិលោមេនិហ្នឹងគឺដូចជាមន់អីជាដើមដែលអត់រោមចឹងហ្នឹងឯងវិលោមៈប្រែថាអត់រោមចឹងអីគេថាមន់ល្អរោមមនុស្សល្អតែងតុបតែងខ្លួនហ្នឹងឯងអីមន់អត់រោមវាអត់ស្អាតវាមានរោមទៅវាមានពួរអីទៅតាមហ្នឹងទៅអាហ្នឹងគឺលើកប្រៀបមករឿងតុបតែងខ្លួនប្រានហើយក្នុងពធัวហ្នឹងគឺសំដែងដល់អលង្ការរបស់ចិត្តហ្នឹងគឺសិលទៅទៀតល្អដោយសិលសំលៀកបំពាក់សិលសៃលាំងអភរណាំងសេដ្ឋាំងល្អដោយសារមានសិលល្អដោយកាយល្អដោយវាចាហ្នឹងមើលអត់មានបៀតបៀនអ្នកដតីហ្នឹងថ្លៃថ្នូរណាបើណាអូដល់សិលបព្វជិតទៀតជាទីជ្រះថ្លារបស់ទេវតាតែអិនប្រព្រំទៀតចឹងសិលហ្នឹងហើយក្នុងទីនេះគឺពាក្យសម្ដីមិនល្អរបស់អ្នករតីដោយថាលាមកអីអីចឹងយើងមិនទៅចិត្តទៅក្បែរឬក៏ទៅលោកចាប់ចុះក្នុងរដៅលាមកអីហ្នឹងចឹងហ្នឹងក្នុងន័យអធិប្បាយអ្នកបរិសាំងវិលោមេនិអ្នកបរិសាំងកតាកតាំងត្រង់ដែលថាគេធ្វើហើយឬក៏គេមិនតាន់ធ្វើអីយ៉ាងណាវាជារឿងរបស់អ្នករតីហ្នឹងមនុស្សយើងវាចូលចិត្តយករឿងអ្នករតីហ្នឹងមកនិយាយនៅពេលដែលជួបគ្នាអីអីចឹងទៅចិត្តតែនឹកឃើញរឿងនេះនោះហ្នឹងឯងតគ្នាទាំងមួយនឹកឃើញនេះទៅមួយទៀតគូចរចាហ្នឹងក៏នឹកឃើញណានាណានាត្រូវរឿងអីគ្នាខ្សែបខ្លះខ្លាំងខ្លះអីទៅតាមហ្នឹងចឹងទៅគឺចូលចិត្តទៅដល់រឿងមិនល្អរបស់អ្នករតីហ្នឹងឯងសូម្បីខ្លួនឯងក៏មានដែរតែមិននិយាយទេអាហ្នឹងរឿងទូទៅហ្នឹងឯងចឹងចឹងការវឹកហាត់អប់រំនៅក្នុងព្រះសាសនានេះពុទ្ធបរិស័ទយើងហ្នឹងគឺត្រូវរៀនកែប្រែអ្វីៗដែលវាជារឿងអត្ថយោជន៍វាជារឿងរបស់កិលេសធម្មតាធម្មតាហ្នឹងអាហ្នឹងដែលយើងសិក្សាពធัวហ្នឹងវឹកហាត់ណាកែប្រែដូចផ្លាស់អាសភាពដែលអត្ថយោជន៍នឹងចោលទៅកម្មយកអ្វីដែលជាប្រយោជន៍មកចិត្តសន្តាននោះវាមានការអប់រំអញ្ចឹងមិនចេះតែបច្ចបោចដូចជាអ្នកស្រុកធម្មតាទូទៅដែលវាត្រូវមោហៈគ្របសង្កត់តែពេលវេលារស់នៅមានតម្លៃដែលត្រូវសិក្សាពធัวហ្នឹងប៉ុន្តែអត់ឃើញពធัวហ្នឹងសំខាន់អីចឹងទៅទេក៏ណាហ្នឹងឯងណា
អត់ឃើញក៏ដូចជាអតិហោថាសត្វស្វាយនឹងឯងសត្វស្វាមួយជាផ្លែជេកមួយជាប្រាក់នឹងឯងឥឡូវយើងដាក់មាសមួយដុំឬក៏ប្រាក់100ដុល្លារទៅហើយក្បែរនឹងដែរយើងដាក់ជេក2-3ជេកតែមួយក៏បានដែរហើយឲ្យស្វាហ្នឹងវាមករើសយកស្វាវាយកអីណាហ្នឹងឯងពីព្រោះហ្នឹងវាត្រូវបរិភោគទាំងដែល100ដុល្លារហ្នឹងយកទៅទិញជេកបានប្រមាណស្ទួងហ្នឹងឯងស្វាវាអត់យកវាអត់ដឹងវាអត់ដឹងថា100ដុល្លារហ្នឹងទិញជេកបាន4-10ស្ទួងទៅដឹងហ្នឹងឯងមិនដឹងមកស្ទួង10ដុល្លារទៅយកបាន10ស្ទួងហ្នឹងឯងនោះយើងមិនបាច់និយាយដល់ទៅពធัวអីទេនិយាយត្រឹមតែថាសុខភាពជាងកាលហ្នឹងមិនបានដឹងពីតម្លៃនៃសុខភាពផងទេប៉ុន្តែគឺត្រូវការសេចក្តីសប្បាយអីអីចឹងទៅដែលនាំឲ្យខូចសុខភាពទាំងរូបទាំងសំឡេងទាំងក្លិនទាំងរសទាំងផថាពៈវត្ថុកាមគុណអីអីទាំងអស់ហ្នឹងឬក៏កិច្ចការងារដែលព្រឹត្តទៅដើម្បីបានលុយតែស្វាវាអត់ស្គាល់លុយមនុស្សយើងស្គាល់លុយស្គាល់ប្រាក់ហ្នឹងហើយប៉ុន្តែងប់នឹងប្រាក់ពេកទៅរហូតមិនបានពិចារណាសុខភាពប៉ុណ្ណាហ្នឹងឯងអានឹងគ្រាន់តែនិយាយពីរឿងសុខភាពហ្នឹងឯងតែវាធ្វើឲ្យបាត់បង់សុខភាពចឹងទៅសុខភាពហ្នឹងវាសំខាន់ជាងប្រាក់ហ្នឹងទៀតមនុស្សយើងដល់ទៅពេលដឹងខ្លួនថាឈឺត្រូវចាត់ចំណាយប្រាក់ចំណាយប្រាក់ច្រើនច្រើនចំណាយពេលវេលាដូចថាទៅពេលស្រុកក្រៅអីអីចឹងទៅទៀតទៅហ្នឹងឯងរហូតដល់ថាជំងឺហ្នឹងវាជ្រុលហ្នឹងជំងឺអីជំងឺអីសំបីមហារាជអាដបងដបងពេទ្យគេអាចមើលបានអីចឹងណាចឹងតែដល់អាជ្រុលគេមើលអត់បានចឹងទៅទៀតមិនមែនតែមហារាជទេរោគអីអីដែលចាប់ផ្ដើមដំបូងគេអាចមើលបានថារោគអីទៅជារោគអីទៅគឺភាកច្រើនពេទ្យឲ្យតែបានដឹងអាដំបងដំបងហ្នឹងគឺគេអាចមើលបានតែវាមានអាកម្រិតជ្រុលហ្នឹងឯងអីតែមនុស្សយើងគេចេះតែអានរវល់រវល់រវល់ដើម្បីរកប្រាក់ហ្នឹងឯង
បានជាគិតគូសុខភាពចឹងទៅហ្នឹងឯងហើយដល់ទៅពេលដឹងថាបែបធ្ងន់ធ្ងរអីទៅពិនិត្យមើលអីចឹងគឺត្រូវអស់ប្រាក់ច្រើនច្រើនណែហើយអាចពេលវេលាយូរហើយអាចមិនជាអីអីចឹងទៅទៀតនឹងនេះជាការពិតប៉ុន្តែក៏គ្រាន់តែជាឧទាហរណ៍ឧទាហរណ៍បញ្ជាក់ទៅនៅក្នុងរឿងពធัวណាពធัวដែលយើងបានជួបនឹងព្រះសទ្ធំនេះហ្នឹងឯងដែលយើងមិនបានឃើញថាមានតម្លៃសម្រាប់ជីវិតណាណីទៅចឹងប៉ុន្តែហើយសុខភាពហ្នឹងក៏ទាក់ទងនឹងការសិក្សាពធัวហ្នឹងដែរបើយើងគិតគូរដើម្បីបូជាពធัวក្នុងការសិក្សាបរិបត្តិហ្នឹងក៏នៅលើសុខភាពហ្នឹងបើយើងខ្វះសុខភាពក៏យើងប្រតិបត្តិអីទៅមិនបានណាស់មកមួនដែរដោយអង្គនៃសេចក្តីព្យាយាមដែលហៅថាបញ្ចប្រធានយ៉ាងគៈនោះត្រូវមានសុខភាពនឹងមួយអង្គនៃការព្យាយាមសម្រាប់នៃយៈបុគ្គលនឹងឯងមិនមែនអុខេតតញ្ញូនិងវិបច្ឆេតញ្ញូដែលសម្រាប់នៅពេលដែលបានស្ដាប់ដោយសង្ខេបឬដោយពិសដាហើយនោះនឹងគឺត្រូវប្រតិបត្តិវកខាត់អប់រំ10ភាសា20 3 5 60ភាសាអីចឹងទៅតែទៅបានសម្រេចក្នុងជាតិនឹងហៅថានៃយៈបុគ្គលអញ្ចឹងត្រូវតេតួនសុខភាពអញ្ចឹងការដែលយើងបន្ថែមកម្លាំងចិត្តថាត្រូវកុំខ្ជិលក្នុងការមើលសុខភាពតែយើងនឹកឃើញថាបានជាទៅយើងបានរៀនធូរអញ្ចឹងណាហ្នឹងយើងនឹកឃើញអញ្ចឹងជាបន់ហើយយើងទៅមើលសុខភាពពិនិត្យឈាមពិនិត្យអីអីអញ្ចឹងទៅគឺនឹកឃើញថាបាននៅរស់ទៅយើងបូជាពធัวអញ្ចឹងទៅហ្នឹងកុំខ្ជិលហ្នឹងឯងព្រោះនឹកយើងរឿងដូចថាវាមិនតាន់ភ័យខ្ជិលហីហីទៅហ្នឹងឯងអន្តានភ័យដល់តែពេលភ័យវាអាចហួសពេលចាំតែអញ្ចឹងគឺមិននិយាយពីភ័យដកស្លុតអីទៅទេយើងនិយាយពីសេចក្តីជ្រះថ្លារីករាយក្នុងការសិក្សាពធัวវិញអញ្ចឹងក្នុងការថែរក្សាសុខភាពអីដោយលោកគ្រូបងគាត់ត្រូវទៅពិនិត្យភ្នែកអីអីអញ្ចឹងទៅគឺថាបានអានសិភៅនឹងឯងសំខាន់ណាស់ដែលចាំបាច់ត្រូវបង្ហាត់បង្រៀនអីអីអញ្ចឹងត្រូវការសិក្សាត្រូវការអានត្រូវពឹងភ្នែកមើលនឹងឯងទៅឲ្យអ្នកដតីអានឲ្យវាមិនដូចមើលខ្លួនឯងទេប៉ុណ្ណាអានឹងគឺវាអាចថា
ជាបាលមិនជាអីចឹងទៅដែរចឹងទៅតាមរោគហ្នឹងជួនកាលវាមានកម្មជាបច្ច័យមើលដូចខ្ញុំណានឹកឃើញបងឆង្កានណាគាត់ទៅនៅនឹងទួលមួយវាស្រែអត់មានធ្វើផ្លូវធ្វើអីទៅទេហ្នឹងឯងព្រោះអត់មានជាវត្តអាស្រមអីទៅធម្មតាទៅដូចថាមុនដំបូងយើងត្រូវការស្ងប់ស្ងាត់ដែរណារឿងនិយាយទៅតាមរឿងច្រើនណាការស្ងប់ស្ងាត់ដែរទៅនៅព្រៃអីឬក៏ទួលក្នុងស្រែអីចឹងទៅហ្នឹងឯងវាមានទួលអីអីដល់ទៅយូរយូរទៅនឹកឃើញធ្វើផ្លូវទៅហ្នឹងឯងចឹងចឹងទៅអ៊ូអអីទៅតាមហ្នឹងចឹងទៅទៀតទៅចឹងហ្នឹងឯងហើយក៏ចេះតែចង់ទៅទៀតទៅហ្នឹងឯងនាំឲ្យវល់ទៅតាមចំណងនឹងចឹងទៅដែរមានអីទេបានពុទ្ធបរិស័ទអីទៅមកអីស្រួលអីអីចឹងតាមផ្លូវតាមអីបើគ្រាន់តែចង់និយាយថាមុនដំបូងវាចង់ស្ងាត់ប៉ុន្តែជួនកាលនឹងវាលេយតែលេយដោយចំណងតេតួងនឹងបរិស័ទតេតួងនឹងលេភសការៈមិនដើម្បីខ្លួនឯងអីទេប៉ុន្តែថាវាតេតួងវាមានគ្រឿងដែលនាំឲ្យជាប់ជពាក់នឹងផ្សេងផ្សេងទៅទៀតក្នុងការរៀបចំកសាងអីអីដោយគំនិតគិតគូរខ្លួនឯងហ្នឹងរវល់ទៅតាមនឹងដែរចឹងតែចឹងអានឹងដូចជាក្នុងបជាដកដែលព្រះអង្គសម្ដែងប្រោះណាព្រាមអ្នកស្រែម្នាក់ឲ្យសម្រេចសោតាបត្តផលហ្នឹងហើយពីជាតិមុនព្រះអង្គធ្លាប់ជួយព្រះអង្គជាបរិជាចឹងអ្នកស្រែហ្នឹងពីមុនជាបរិជាជាព្រះឧបរាជដល់ទៅព្រះរាជាជាប្របីដាសោយប្រតិបង្គត់ទៅត្រូវឧបរាជសោយរាជតែថាមិនចង់សោយរាជទេឲ្យប្អូនជាសេនាបតីហ្នឹងមកសោយរាជហើយព្រះអង្គក៏ចង់ដូចថាមានសេរីភាពយាងដើរហើរទៅនេះនោះអីចឹងទៅណាមិនចង់គ្រប់គ្រងរាជកិច្ចអីអីទាំងអស់ហ្នឹងទេប៉ុន្តែដល់ក្រោយមកនេះតើនៅទៅគេស្គាល់ទៅគេជួយជំនុំរំអីអីចឹងទៅរហូតសុំឲ្យព្រះអង្គម្ចាស់ប្រកាសប្រាប់ព្រះរាជាទៅកុំចាំបាច់យួរសួយសាណាពួនអកអីទៅដល់រាជនីអីគឺថាជួយជំនុំបំរុងដល់ព្រះអង្គម្ចាស់ទៅបានហើយចឹងទៅណាក៏ព្រមតាមអ្នកស្រុកអីអីចឹងទៅ
រាជាក៏ព្រមតាមនឹងអញ្ចឹងទៅយូរយូរទៅវាឡើងវាឡើងអាចំណងហ្នឹងសំណប់សុខស្រួលទៅហើយដែលធ្លាប់ក៏ធ្លាប់ជាឧបរាជដល់អញ្ចឹងវាឡើងលឿនណាចំណងហ្នឹងលឿនចង់ធ្វើស្ដាច់បដាយចាំទៅក៏ប្រកាសទៀមទារាជសម្បត្តិហ្នឹងពីប្អូនវិញចឹងទៅហើយមិនមែនត្រឹមតែបានសោយរាជប៉ុណ្ណឹងទេណាចង់គ្រប់គ្រងនគរ3 4ផ្សេងទៀតហ្នឹងឯងអាហ្នឹងរឿងរ៉ាវហ្នឹងគ្រាន់តែចង់រំលឹកថាវាដូរផ្លាស់ដូរផ្លាស់សភាពហ្នឹងវាទៅតាមអនុស័យដែលវានៅមានដែលមិនតាន់បានលះហ្នឹងវាកើតឡើងអញ្ចឹងអាហ្នឹងគឺនិយាយនៅក្នុងរឿងការពិចារណាកិលេសរបស់យើងហ្នឹងគឺមានប្រយោជន៍ព្រោះម្យ៉ាងធ្វើឲ្យយើងមិនប្រកែកប្រកាន់ដាក់អ្នកដតីអីទៅពេកមិនកាចអីនៅពេលដែលឃើញអ្នកដតីតោះខុសកំឆ្គងអីទៅនោះទេហ្នឹងឯងគឺបើយើងបែងចែកជា2រឿងអ្នកដតីហ្នឹងកណាដកតែលោភៈទោសៈមោហៈចេញទៅហ្នឹងឯងមានតោះខុសអីទៀតមានឆ្កំឆ្កួងអីទៀតជាព្រះអរហន្តត្រាច់បាត់ទៅហើយយើងគិតមើលបុគ្គលហ្នឹងបុគ្គលដែលតោះខុសកំឆ្កួងគួរឲ្យយើងខ្នន់ខ្នាញ់ហ្នឹងណាគួរឲ្យយើងមើលងាយគួរឲ្យយើងស្អប់ហ្នឹងណាដកតែលោភៈទោសៈមោហៈចេញទៅព្រះអរហន្តមែនណាហ្នឹងឯងហើយយើងនឹកមើលបើព្រះអរហន្តហ្នឹងយើងជ្រះថ្លាយើងគោរពប៉ុណ្ណាទៅអាហ្នឹងយើងនឹកយើងគិតនឹងគ្រាន់តែដើម្បីថាកុំឲ្យយើងឃើញលោភៈទោសៈមោហៈនឹងជារបស់អ្នកនឹងសម្រាប់ឲ្យយើងប្រកាន់ខឹងប្រកាន់ស្អប់អ្នកនឹងតែប៉ុណ្្នឹងទេតែយើងចេះបែងចែកជា2អញ្ចឹងទៅដល់តែពេលលោភៈទោសៈមោហៈដាក់ចូលមកវិញជាធម្មតាទៅយើងអត់ប្រកាន់លោភៈទោសៈមោហៈនឹងជាអ្នកនឹងទេឬក៏ជារបស់អ្នកនឹងទេនឹងឯងវាជាគេឡៃសមីវាជាទោសរបស់វត្តដាក់វាជាធម្មជាតិដែលមនុស្សយើងទាំងអស់គ្នានឹងគឺជាអ្នករួមគ្រោះវាទៅឃើញជាអ្នករួមគ្រោះយ៉ាងទៅវិញក៏ណាហ្នឹងឯងដល់អញ្ចឹងទៅយើងស្រួលអញ្ចឹងទៅទេវខាត់អប់រំរឿយរឿយអញ្ចឹងទៅអញ្ចឹងណាហើយយើងរូបកាយឈឺយើងប្រយ័ត្នទៅពេទ្យអីអីអញ្ចឹងដែលលើកទេហោអំបញ្ញមិញថាយើងឃើញថាសុខភាពហ្នឹងវាមានតម្លៃហ្នឹងឯងមិនចេះតែចង់បានប្រាក់រហូតដល់ទៅផ្លេចពិនិត្យសុខភាពឬក៏ចង់បានប្រាក់ធ្វើការធ្ងន់ធ្ងរដល់ទៅមិនគិតសុខភាពអីអីចឹងយកប្រាក់នឹងមកធ្វើអីយកមកឲ្យពេទ្យអស់ដដែលហ្នឹងហ្នឹងឯងតែគ្រាន់តែថាយើងបានរស់ហើយហើយក៏ជាមួយគ្នានឹងថែរក្សាសុខភាពកុំឲ្យយើងថែរក្សាចោលគឺយើងបូជាប្រតនត្រ័យ
យកសុខភាពនឹងមកនៅក្នុងសិក្ខានុត្តរិយៈបរិចរិយានុត្តរិយៈអញ្ចឹងទៅសិក្សាដោយល្អអនុត្តរិយៈនឹងការបំរើប្រតនត្រ័យនឹងអញ្ចឹងទៅហ្នឹងហើយហើយយើងយកកន្លែងហ្នឹងជាឧទាហរណ៍មួយទៀតយើងដឹកពីសុខភាពហ្នឹងឧស្សាហ៍ទៅពេទ្យហ្នឹងហើយឡើងចុះណាពេទ្យបរទេសទៅលេចទៅកើតទៅណាពេទ្យតាមដែលធ្លាប់ទៅអញ្ចឹងទៅចេះស្រួលទៅសិង្ហបុរីអីអញ្ចឹងទៅពេទ្យបារាំងពេទ្យអាមេរិកកាំងពេទ្យអីអញ្ចឹងទៅហ្នឹងឯងឬក៏អ្នកដកស្រែអីក៏មកពេទ្យភ្នំពេញអីអញ្ចឹងមកអីអញ្ចឹងទៅទៅតាមដែលធ្លាប់ជាបាលអីអញ្ចឹងហ្នឹងឯងចឹងប៉ុន្តែដល់ទៅអារោគផ្លូវចិត្តយើងចូលចិត្តព្យាបាលអ្នកដតីទៅវិញហ្នឹងឯងមិនសូវនឹកឃើញព្យាបាលខ្លួនឯងទេចេះតែនឹកឃើញព្យាបាលឲ្យគេហ្នឹងឯងនេះរោគនេះនោះរោគនោះយើងនិយាយថារោគអញ្ចឹងកិលេសហ្នឹងណាហ្នឹងឯងតោះខុសអីហ្នឹងរោគហ្នឹងគឺរោគនេះរោគនោះមើលទៅឃើញរោគគេហ្នឹងហ្នឹងឯងហើយចង់ព្យាបាលឲ្យគេហ្នឹងហ្នឹងឯងនឹងបានឆ្នាំអីទៅឯងហ្នឹងឯងអត់ទាំងបានមើលខ្លួនឯងផងហ្នឹងចេះចង់មើលឲ្យគេហ្នឹងអញ្ចឹងទៅអាហ្នឹងបើនិយាយពីរឿងរោគផ្លូវចិត្តទៅវិញចេះតែចង់មើលឲ្យគេអត់មើលខ្លួនឯងទាំងតែខ្លួនឯងឈឺដែរហ្នឹងហ្នឹងឯងតែបើរោគផ្លូវកាយអាហ្នឹងគឺចូលចិត្តទៅតាមហ្នឹងហើយមិនមែនចូលចិត្តអីចង់ឲ្យឈឺអីទេបើថាបើឈឺហើយក៏យើងម្យ៉ាងយើងត្រូវការជាត្រូវការរស់អីហើយហើយបន្ថែមកម្លាំងដើម្បីឲ្យយើងជាបាលនឹងទៅទៀតឲ្យវាមានប្រយោជន៍កុំឲ្យក្រាន់តែបានជាហើយបានរស់ហើយចោលដដែលនោះហើយយើងបានយកមកសិក្សាពធัวទៅថាទេហោថាមកបាទមកគៀថាអីយ៉ាងនេះចុះហ្នឹងឯងហ្នឹងឯងក្នុងការដែលយើងសិក្សាដោយបរិយត្តិសធម្មហើយនឹងបដិបត្តិសធម្មហ្នឹងណាដែលជាបាទនៃបដិវេតហ្នឹងអញ្ចឹងគឺយើងប្រើប្រាស់សុខភាពហ្នឹងព្រោះយើងយកមកធ្វើអីវាមុខតែជារាក្រំគ្រាមុខតែបែកធ្លាយទៅទេអញ្ចឹងគឺពេលដែលសុខភាពជាតិនេះហ្នឹងក៏យើងយកមកបូជាពុទ្ធពធប្រសង់ទៅហ្នឹងហើយយើងនិយាយថាបូជាមួយម៉ាត់ហ្នឹងវាសពគ្រប់ហើយបរិបត្តិតែបូជាអីអីហ្នឹងអត់មានអ្វីដែលគួរឲ្យយើងបូជាជាងពុទ្ធពធប្រសង់ហ្នឹងទៅទៀតទេក៏ណាអាយាយទៅសាមញ្ញនិយាយខុសពីបកេថាមង្គលសោតហ្នឹងណា8កេថាដល់ឃើញពុទ្ធជ័យមង្គលហ្នឹងហើយនៅក្នុងមង្គលសោតមានទាំងអស់10បកេថាហ្នឹងហ្នឹងឯង10បកេថាមាន8 10បកេថាមង្គលនិយាយពីបកេថាដែលព្រះអង្គប្រកាសពីមង្គល38ណា
នឹងឯងគេថាមួយខាងដើមហើយនឹងមួយខាងចុងហ្នឹងនឹងព្រះអង្គប្រកាសដើមប្រកាសចុងប៉ុន្តែពគាថាជាមង្គលមាន10ពគាថាហ្នឹងឯងតែមិញថារួចទៅនឹកឃើញដែរតែមិនមែន8ទេព្រោះបើ8 4ដង8 4ដងអាហ្នឹងពងឯងពងឯងសំដែងពធហ្នឹងថាផងគិតផងអញ្ចឹងបានរៀងដូចយឺតយឺតតិចអញ្ចឹងគិត8 4ដងឲ្យ32តែអត់មាន38ផងហើយគាថាខាងដើមនឹងដើមអីមានតែ3មង្គលទៀតទោះជាមានគាថា5មង្គលក៏មិនអាចមកបូកគ្រប់38ដែរនឹកឃើញទេថា8អត់ត្រូវទេអន្តែតម្រំតែទុកសិនចាំរួចទៅរួចទៅមកគិតមើលបើកសភើមើលទៅរាប់ទៅឃើញ10ពគាថាហ្នឹងឯងហ្នឹងដែលសាមញ្ញរៀបរាប់អំពីរឿងគាថាព្រះអង្គសំដែងតាមលំដាប់លំដោយណាហើយសំបីតែរាប់រាយទៅមង្គល38ដែលផ្ដើមពីអាសេវនាចៈពលានាងបណ្ឌិតាណញ្ញសេវនានឹងហូរហែមកហ្នឹងណាហ្នឹងវាលំដាប់លំដោយធួព្រះអង្គសំដែងពីអនុត្តរិយសោតលំដាប់លំដោយដោយថាទេសនាអនុត្តរិយឃើញហើយបានស្ដាប់ស្ដាប់ហើយបាននៅលៀបមានសទ្ធាជាដើមហើយសិក្សាណាដោយសិលសមាធិបញ្ញាមានទធាចេញចាក់ផ្ទះចូលកាន់ធ្នោះហើយសម្លាប់កិលេសទៅជាការបំរើដល់ប្រសើរហើយនឹងអនុសតិអនុសតាអនុតរិយអីហ្នឹងលំដាប់បណ្ដោយហ្នឹងក៏លើកពីមង្គលហ្នឹងចាំមកក្រណែថាទៅតាមលំដាប់លំដោយពីព្រោះធ្លាប់បានសរសេរមង្គល38ហ្នឹងដាក់ក្នុងសភុអីមួយហើយលើកប្រៀបពីរឿងដំណាំដាំដុះរុក្ខជាតិអីអីទាំងអស់ហ្នឹងអញ្ចឹងទៅឃើញថាព្រះអង្គសំដែងហ្នឹងវាមានលំដាប់លំដោយក្នុងលំដាប់លំដោយនៃការសំដែងហ្នឹងបែរលំដាប់លំដោយនៃមង្គលហ្នឹងដែលត្រូវចម្រើនឡើងនៅក្នុងចិត្តសន្តានហ្នឹងណានៅក្នុងបុគ្គលម្នាក់ម្នាក់ហ្នឹងវាមានចេះតែចម្រើនឡើងចម្រើនឡើងទៅរហូតទៅដល់ក្នុងគាថាចំក្រោយហ្នឹងគឺព្រះអង្គប្រកាសអំពីសម្រេចលោកុត្តរៈថ្នាក់ព្រះអរហន្តណាផតថាសលោកធម្មេហិហ្នឹងហ្នឹងឯងហើយហ្នឹងឯងហ្នឹងក្រណែនឹកឃើញសូមសមាទោសថាខុសព្រះអង្គសំដែង10ពគាថាបានជាមង្គល38ហ្នឹងហ្នឹងហើយឥឡូវយើងចូលមកក្នុងដែលថាការពិចារណានៅកិលេសខ្លួនយើងនៅក្នុងពគាថាដែលព្រះអង្គសំដែងអត្តនាវៈអវេខយៈនេះកតានិអកតានិចៈហ្នឹងគឺមានប្រយោជន៍មានប្រយោជន៍ដល់ការដែលយើងប្រឹងប្រែងអប់រំកំចាត់បងនៅបាបអកុសលក្នុងចិត្តសន្តានរបស់យើងផងហ្នឹងហើយធ្វើឲ្យយើងស្រួលទៅជាមួយនឹងអ្នកដតីផងដែរព្រោះជាអ្នករួមគ្រោះទាំងអស់គ្នាទេយើងក្នុងជាតិនឹង
ក៏អញ្ចឹងវានៅមានអកុសលហើយពីជាតិមុនមកហ្នឹងក៏យើងមានទៅប្រកែអស់កិលេសអីណាបើប្រកែវាអត់មានបដិសន្ធិមកទៀតទេហ្នឹងឯងយើងនឹកឃើញដល់អតីតកាលអញ្ចឹងទៅក៏ធ្វើឲ្យយើងសង្វេគចំពោះកិលេសខ្លួនយើងហ្នឹងមិនមែនកិលេសអ្នកដទៃឲ្យយើងកើតទេណាហ្នឹងឯងយើងនិយាយពីរឿងវត្តដាក់មួយខ្សែមួយខ្សែហ្នឹងហើយយើងពូកែណាស់មិនចាំបាច់មានបដិសន្ធិទេហើយជាតិហ្នឹងក៏ចឹងដែរទោះជាយើងថាកិលេសយើងវិញយើងកម្មសិលយើងអីអីចឹងទៅវានៅ40 50អីចឹងប៉ុន្តែអា50 60ហ្នឹងវាមិនមែនដាច់ជាសមុជឆេទេគ្រាន់តែគ្រួបានទៅដោយសធាដោយសិលដោយសមាធិធិអីចឹងណាហ្នឹងឯងគ្រាន់តែគ្រួបហ្នឹងចឹងអាឫសគល់ហ្នឹងវាអាចបើកឡើងដល់ទៅ70 80អី90 100អីទៅក៏បានដែរចឹងហ្នឹងឯងយើងនឹកឃើញចាំទៅបានជាប្រយោជន៍ដោយលើកតេហោពីចោតកសិទ្ធិអីចឹងឃើញលោភៈខ្លួនឯងនៅមានចឹងដោយសំវេគចំពោះកិលេសរបស់ប្របាទអជាតសតុហ៎នឹងឯងសោយរាជហើយជាបរិជាហើយនឹងក៏ចង់ទៅដណ្ដើមប្រាសាទអីអីរបស់គាត់ទៀតណាអញ្ចឹងទៅគាត់ឃើញកិលេសដែលមាននៅក្នុងមនុស្សម្នាក់ម្នាក់ហ្នឹងទាំងខ្លួនគាត់ហ្នឹងដល់អញ្ចឹងទៅគាត់ឃើញភ័យក្នុងវត្តដាក់ដោយសារកិលេសហ្នឹងអញ្ចឹងក៏សូមព្រះអង្គបួសគាត់ដែរមើលរឿងជីវិតហ្នឹងមិនរវល់អីច្រើនសោះបើតាមតែបដោយឲ្យរវល់មានសម្បត្តិប៉ុណ្ណាក៏រវល់ប៉ុន្តែដល់ទៅថាមានពុទ្ធសាសនាអញ្ចឹងដល់ចូលមកបួសទៅអ្វីអ្វីចោលទាំងអស់បានហ្នឹងឯងអ្វីអ្វីផ្សេងទៀតចោលបានទៅហើយបួសជាបព្វជិតទៅមុនបិណ្ឌបាតអីអញ្ចឹងទៅមានចាំបាច់អីច្រើនប៉ុណ្ណាហ្នឹងហើយពីរបីថ្ងៃសម្រាប់ព្រះរហັດទៅចោតតកសិទ្ធិចំណែកជាដិលសិទ្ធិបានដឹងថាចោតតកសិទ្ធិបួសក៏បួសដែរទៅសម្រាប់ព្រះរហັດដែរទៅឧបនិស្ស័យមានហ្នឹងអញ្ចឹងហ្នឹងហើយហើយយើងរៀបរាប់ពីការដែលមើលរំលឹកប្រកាសថាព្រះកัปปะនឹង1 2អីទៀតមើលរៀបរាប់ពីរឿងរូបកាយហ្នឹងគេថាទី1ទី2រួចហើយទី3ពីសរសៃសរសៃសៃធំកម្មដរិយហ្នឹងប្រែថាសរសៃធំមាន60ណាប៉ុន្តែសัทធិកម្មដរិយសម្ពន្ធោណាវាចងហ្នឹងឯងចងសរសៃហ្នឹងវាមានព្រះកថាលោករៀបរាប់នៅនឹងកកហ្នឹងសរសៃទីមុខ5ទីក្រោយ5ឆ្វេងស្ដាំ5 9ដង20ហ្នឹងកណ្ដរៈប្រែតែសរសៃធំប៉ុណ្ណា
ហ្នឹងហើយកណជើងដូររួហ្នឹងណាហើយវាចងទៅណែដៃជើងទៀតណាដៃជើងហ្នឹងវាមានពីមុខពីក្រោយពីមុខ5ពីក្រោយ5ទៀតហ្នឹងហើយអញ្ចឹងដៃហ្នឹងរាប់ទៅ12ដង20ឆ្វេងស្ដាំណាជើងមែនណា12ដង20ទៀតណា20នឹង20ដៃជើងហ្នឹងវាទៅជា40ហើយហើយមកខាងកកមុខក្រោយឆ្វេងស្ដាំ20ទាំងអស់60ឃើញសរសៃធំហ្នឹងព្រះកថាលោករៀបរាប់មាន60ហ្នឹងថាសត្ថិសដល់ចន្ទសអេសត្ថិកណ្ដរៈសម្ពន្ធោវាចងនឹងសម្ពន្ធោហ្នឹងវាចងឆ្អឹងណាចងឆ្អឹងហ្នឹងឯងតទៅទៀតលោករៀបរាប់ដែរកន្លែងសរសៃហ្នឹងលើក្រោយលោកថានិហាហោនិហារុហ្នឹងណែនិហារុសត្តនិពន្ធណោណាក្រោយគេថាទី3នេះសត្ថិកណ្ដរៈសម្ពន្ធោមំសៈលេបណៈលេបិតោត្រូវបិទបោកលៀបទៅដោយសាច់ហ្នឹងមំសៈលេបណៈលេបិតោរួចទៅបានស្បែកដូចជាអាវអញ្ចឹងពាក់អាវគឺស្បែកហ្នឹងចម្មៈទាំងគេណាចម្មៈកញ្ចកៈសន្នត្ថោគេណាសន្នត្ថោហ្នឹងគឺជាអាវអាវស្បែកអាវស្បែកចម្មៈហ្នឹងស្បែកទាំងចោមួយចំនួនចម្មៈកញ្ចកៈសន្នត្ថោហ្នឹងគឺដឹកពាក់អាវស្បែកហើយអត្ថយោជអីទេរូបកាយហ្នឹងជារបស់ស្អុយពោតិកាយោនិរដ្ឋកោហ្នឹងគេថាទី3ហ្នឹងហ្នឹងឯងសត្ថិកណ្ដរៈសម្ពន្ធោមំសៈលេបណៈលេបិតោចម្មៈកញ្ចកៈសន្នត្ថោពោតិកាយោនិរដ្ឋកោពោតិកាយោកាយហ្នឹងវាមានវយវៈសពគ្រប់សត្វតែមានក្លិនមិនមែនដូចក្លិនផ្កាយើងក៏អូបអីណារូបកាយហ្នឹងក្លិនវាឆ្អេះឆ្អាបស្អុយចឹងទៅចឹងគាត់ណាវាជាគំនូនៃអាហារបោកភោគទៅវយវៈមានសភាពដែលនៅស្រស់ហ្នឹងក៏ស្អាតអីតាមហ្នឹងហើយពេលវាស្លាប់អីទៅទៀតទៅក៏ស្អុយរលួយយើងស្អុយខ្មោចហ្នឹងណាហ្នឹងគឺរូបកាយហ្នឹងវាចឹងទេប៉ុន្តែចំណង់ត្រេកអអីអីហ្នឹងវាទៅតាមរាគៈជារោគហ្នឹងយើងទៅថាអ្វីនឹងវាល្អទៅតាមអាការចង់ទៅតាមអាការស្រេកឃ្លានអីនឹងបានទេពីព្រោះអានឹងវារោគស្មោកត្រោកអ
អីយ៉ាងម៉េចក៏វាចង់ទៅតាមរោគហ្នឹងវាដូចរោគស្គមលឿងអីចាស់ចាស់គាត់ពោលពីដើមមកហ្នឹងវាធ្វើឲ្យចង់បរិភោគរបស់ស្មោកគ្រោកអីអីចឹងទៅយ៉ាងណាមិញអារោគគេលេះក្នុងចិត្តហ្នឹងគឺវាឆ្ងាញ់ទៅវាត្រេកអរទៅជាមួយនឹងរបស់ស្មោកគ្រោកហ្នឹងទៅជារោគចឹងណាហើយនិរដ្ឋកោអបយោចដោយថាសច្ឈាមមនុស្សអីយើងហ្នឹងគេមិនបរិភោគអីទៅទេអ្នកបរិភោគវាមានមួយមួយទេវាប្លែកពិសេសអីចឹងទៅប៉ុន្តែជាធម្មតាយើងមិនថាមិនបរិភោគនឹងដោយគោរពថាជាមនុស្សជាតិអីដូចគ្នាអីអីចឹងអានឹងវាចំណុចនឹងវាចឹងតែថាយើងថាផ្ពើមក៏បានថាសាច់មនុស្សមកវាមិនមែនថាជាមនុស្សជាតិអីយើងមិនបរិភោគប៉ុន្តែយើងចង់យើងចូលចិត្តអីដែរដោយត្រីសាច់អីធម្មតាអីឬអត់ទេខ្លាចឬផ្ពើមអីចឹងទៅហ្នឹងឯងហ្នឹងមិនអាចបរិភោគអីបានទេវាគ្រាន់តែថានៅរស់អញ្ចឹងយើងចេះតែប្រើប្រាស់កម្លាំងកាយហ្នឹងទៅឆ្អឹងឆ្អែងសៃសាច់ឈាមអីទាំងអស់ហ្នឹងដើម្បីប្រើឲ្យបានជាប្រយោជន៍ប្រយោជន៍ក្នុងការធ្វើការងារជាប្រយោជន៍ដល់អ្នកដទៃហើយនឹងជាពិសេសគឺថាប្រយោជន៍ក្នុងការបរិបត្តិនៅក្នុងពធូរអញ្ចឹងទៅដល់ពេលស្លាប់ទៅមានប្រយោជន៍អីអាហ្នឹងគេកប់ចោលគេដុតគេអីអញ្ចឹងទៅទេអញ្ចឹងគឺថាប្រយោជន៍ទៅត្រង់ឲ្យថាយើងប្រើប្រាស់កម្លាំងកាយនៃជីវិតនៅរស់ហ្នឹងប្រយោជន៍វាលើសពីបរិភោគសាច់ឈាមហ្នឹងអាហ្នឹងគឺថាឲ្យបានប្រយោជន៍ចឹងទៅវិញព្រោះស្លាប់ទៅគេមិនបរិភោគទេតែនៅរស់ហ្នឹងវាមានប្រយោជន៍ជាងបរិភោគមែនហ្នឹងឯងគេមិនបរិភោគក៏ពិតមែនតែយើងធ្វើកិច្ចការងារឲ្យជាប្រយោជន៍ដល់អ្នកដទៃទៅក៏បានមិនចាំបាច់អ្នកដទៃយកសាច់ឈាមយើងបរិភោគទេតែយើងប្រើប្រាស់កម្លាំងសាច់ឈាមយើងណាឲ្យជាប្រយោជន៍ច្រើនបែបច្រើនយ៉ាងដល់អ្នកដទៃចឹងទៅហ្នឹងឯងអាហ្នឹងជាប្រយោជន៍ទៅតាមកិច្ចការងារហ្នឹងដែលអត្តភាពជាមនុស្សហ្នឹងឯងហ្នឹងឯងយើងវេកញែកកន្លែងហ្នឹងបន្តិចទៅមើលយើងបានអត្តភាពជាមនុស្សរូបរាងកាយជាមនុស្សនេះហើយយើងអាចប្រើប្រាស់រូបរាងកាយហ្នឹងឲ្យបានជាប្រយោជន៍វាតលចិត្តយើងប្រសើរដែរចឹងហ្នឹងឯងចិត្តហ្នឹងជាមនុស្សតាមពិតម្នាក់ហ្នឹងចិត្តតើចឹងគឺណែចិត្តពងខ្ពស់ចិត្តឧត្តមឧស្សៈហ្នឹងវាប្រសើរពងខ្ពស់ហ្នឹងឯងហ្នឹងគឺពោលទៅលើចិត្តទេដែលថាមនុស្សហ្នឹងចឹងមិនថាថាអត្តភាពរូបរាងកាយក៏យើងកំណត់សម្គាល់ថារូបរាងកាយជាមនុស្សមានជើងពីរហ្នឹងឯងហើយជើងពីរដៃពីរ
មួនទីបាក់សៃអីវាមានជើងពីរដែរប៉ុន្តែអានឹងវាសត្វនិយាយពីជើងពីរមនុស្សទេវតាអីអីនេះគឺព្រះពុទ្ធព្រះអង្គទ្រង់ប្រសើរជាងសត្វជើងពីរសត្វជើងពីរវាសំខាន់ជាងសត្វណាណាទាំងអស់ហើយព្រោះសម្ដៅទៅលើមនុស្សហ្នឹងឯងមនុស្សទេវតាអីអីហ្នឹងក៏វាមិនមែនប្រសើរជាងអត្តភាពជាមនុស្សទេមនុស្សបានជាព្រះពុទ្ធបានជាព្រះបច្ចេកពុទ្ធអគ្គសាវកអីគឺជាមនុស្សប៉ុន្តែព្រះពុទ្ធព្រះអង្គប្រសើរជាងសត្វជើងទីហ្នឹងគឺប្រសើរជាងសត្វទាំងអស់ហើយព្រោះណាហ្នឹងឯងយើងពិចារណាឃើញសភាពដែលជាមនុស្សហ្នឹងយើងដូចថាបានអត្តភាពរូបរាងកាយជាមនុស្សហើយខ្ញុំណានឹកឃើញបកេថារបស់ព្រះមហាកស្សបៈឃើញណាព្រះមហាកស្សបៈដែលសម្ដែងពីបកេថារៀបចាប់កន្លែងណានៅក្នុងចត្តាលេខ40ទៀតដែលយើងនឹកដល់បកេថាខ្ញុំណាធ្លាប់បានរតនាមកនៅក្នុងបនកឋិនទានអីអីហ្នឹងដូចនៅវត្តអូទថកអីឡាប់បានរតនាមកកឋិន2ឆ្នាំហ្នឹងនឹកឃើញឆ្នាំមុនផងឆ្នាំនេះផងចាំទៅហ្នឹងឯងជាមួយនឹងបងនិតទាំងពីរលើកហ្នឹងដែរដែលព្រះមហាកស្សបៈម្ដែងថាឧទ្ធតោឧទ្ធតោចបតោណាណាឧទ្ធតោចបតោភិក្ខុ8ព្រះអស់ឧទ្ធតោចបតោភិក្ខុបង្សកោលេនៈបារុតោកបិវៈចម្មណាកបិវៈណាចម្មចម្មណាកបិវៈចម្មសៃហោវៈណាមើកបិវៈស្វាណាសៃហៈចម្មេនៈណាវៈរួចហើយកបិវៈសៃហៈចម្មេនៈអ្នកសោតេនុបសោភតិហ្នឹងឯងអ្នកសោតេនុបសោភតិរែថាបុគ្គលនោះមិនសំគួរនឹងឆ្លៀកទៅដប់នៅសម្ពុតបាំងសកូលទេហ្នឹងឯងពុតបាំងសកូលបាំងសកូលលេអ្នកបារុតោហ្នឹងអានឹងឆ្លៀកទៅដប់នៅចៃវសម្ពុតកាសាវៈទួងជ័យព្រះរហន្តហ្នឹងណាណាហើយអ្នកសោបរិស័ទសោបុគ្គលនោះអ្នកបរិស័ទកណាទេនុបសោបតិហ្នឹងអានឹងសំគួរហើយប៉ុន្តែនេះវាអ្នកបរិស័ទទៅថាមិនសំគួរមកពីអីមកអំពីឧទ្ធតោហ្នឹងចិត្តវាអត់ស្ងប់ហ្នឹងចិត្តអត់ស្ងប់នេះវាជាឈ្មោះនៃចិត្តដែលសៅមងស្មោកគ្រោកទៅដោយកាមវិតកៈឬក៏ជាការប្រព្រឹត្តមិនខ្លាចបាបមិនខ្មាស់បាបអីអីហ្នឹងហ្នឹងហើយចិត្តហ្នឹងវាញាប់ញួរក្លែងក្លោងចឹងទៅហ្នឹងហើយចៈបឡោហ្នឹងណាចៈបឡោណាឧទ្ធតោចៈបឡោវិខោហ្នឹងគេថាណែ
ពីមុខហ្នឹងវាជាតំណាងនៃសេចក្តីសៅមងស្មោកក្រោកខាងក្នុងណាហ្នឹងឯងនៃសភាពនៃចិត្តដែលមិនស្ងប់ហ្នឹងហើយញាប់ញួរក្លែងក្លោកហ្នឹងនឹងគឺមិនសមគួរក្នុងការស្លៀកដណ្ដប់នៅចៃវបាំងស្គលហ្នឹងមិនថាអញ្ចឹងមកប្រើប្រាស់កហបដីចៃវអីអញ្ចឹងអានឹងគឺដូចតែគ្នាទេគ្រាន់តែព្រះថេរៈលោកលើកពីដំបូងមកដែលត្រូវប្រើប្រាស់ចៃវបាំងស្គលហ្នឹងគឺសំដៅយកចៃវរបស់អ្នកបួសព្រះអរថាលោកបញ្យល់ថាជាទងជ័យព្រះរហន្តហ្នឹងហ្នឹងឯងហើយព្រះឧបលីសំដែងថាជាទងជ័យនៃឥសីអ្នកស្វែងរកនៅគុណមានប្រពុតព្រះបជ័យកពុតព្រះសង្ឃសាវករបស់ប្រពុតហ្នឹងបន្ធេទីស្វាអ្នកកាសាវង្សឆាប់ទីតាំងមិលហមគតាំងសេរសាអញ្លឹងកត្វាវន្តិតាពេញឥសតិជាងណាសំបីតែនៅនឹងផ្លូវលៈប្រលោះអីទៅយ៉ាងណាយើងឃើញហើយក៏ធ្វើអัญជលីកម្មដាក់លើសេរសានមស្ការថ្វាយបង្គំនៅទួងជ័យរបស់ឥសីហ្នឹងឯងចឹងហើយក្នុងទីនេះព្រះមហាកស្សបៈហ្នឹងសម្ដែងប្រៀបថាកបិវៈចាមៈកបិវៈចាមៈណាស្បែកចាមៈហ្នឹងទៅហ្នឹងឯងកបិវៈចាមៈណាសៃមិញថាមិញត្រូវសៃហេចាមៈណាចាមេនៈសៃហៈចាមេនៈស្បែករបស់រាជសីណាកបិវៈសៃហៈចាមេនៈត្រូវបាទណាហ្នឹងឯងមិញថាចាមៈមុនណាបើរស់ស្អីទៀតឃើញណាកបិវៈសៃហៈចាមេនៈស្បែករាជសីគេថាដូចជាស្វាដែលដណ្ដប់នៅស្បែកសៃហៈយ៉ាងហ្នឹងឯងឧត្តតោចបឡោភិក្ខុបាំងសកលលេនៈបារុតោកបិវៈសៃហចាមមេនៈអ្នកសោតេនុបសោបតេហ្នឹងឯងហើយមកគាថាទៀតហ្នឹងក្រិនថែមអអណដកវិខោចេញថាអនុត្តតោអចបឡោគឺមិនញាប់ញួរមិនក្លែងក្លោមកណ្ណាហើយនិបកោមានបញ្ញាចាស់ខ្លាសាំងវុតិនត្រិយីសាំងវុតិនត្រិយោកណ្ណាសង្រួមអន្ត្រីនិបកោសាំងវុតិនត្រិយោចឹងណាអនុត្តតោអចបឡោនិបកោសាំងវុតិនត្រិយោកណ្ណាមានបញ្ញាចាស់ខ្លាសង្រួមអន្ត្រីហ្នឹងឯងអានឹងបានសោបតេបាំងសកលលេនៈសំគួរសោភតិនឹងសំគួរនឹងសម្ពុតកាសាវៈនឹងណាសៃហាវៈគរិកបរេដូចជារាជសីនៅក្នុងកុហាភ្នំកណ្ណាហ្នឹងឯងហើយណែទីក្ដីហ្នឹងខ្ញុំណានឹកឃើញត្រង់ដែលថាមនុស្សយើងវាច្រើនតែអាងសម្បកក្រៅហ្នឹងឯងអាងសម្បកក្រៅ
ប៉ុន្តែអាខាងក្នុងរបស់យើងវាអត់មានលទ្ធភាពឬក៏គុណភាពឲ្យដូចជាសម្បកក្រៅនឹងតែហោយើងនិយាយត្រឹមតែអត្តភាពជាមនុស្សនេះនឹងឯងដែលយើងបានអត្តភាពជាមនុស្សហើយណាហើយយើងចេះតែគិតថាអញមនុស្ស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 ហើយវាមានមានអ្នកថាអញជាមនុស្សយ៉ាងទៅទៀតទៅប៉ុន្តែចិត្តវាអត់មែនមនុស្សទេនឹងឯងអាហ្នឹងវាធ្វើឲ្យយើងច្រឡំចឹងដែរណាស្មានតែយើងនឹងជាមនុស្សដោយសារតែរូបកាយហ្នឹងតែចិត្តអត់មែនមនុស្សចិត្តនៅរក់ប៉ុណ្ណាចិត្តប្រែចិត្តទេរិឆានចិត្តអសុរកាយដោយអំណាចនៃអកុសលហ្នឹងអាហ្នឹងឯងអាហ្នឹងនឹកឃើញដែលព្រះអាកាសបៈសំដែងត្រង់ដែលថាកបិវៈសៃហចាំមេនៈនេះណាហ្នឹងឯងគឺដូចជាកបិស្វាហ្នឹងឯងដែលដណ្ដប់ទៅដោយសម្ពុតដណ្ដប់ទៅដោយស្បែកសៃហៈនេះសៃហៈចាំមេនៈនេះស្បែកសៃហៈហ្នឹងវាអត់ល្អវាអត់អត់ទេគឺព្រះអង្គសម្ដែងពីរឿងកោកាលិកៈវិខហ្នឹងមានលេដណ្ដប់ស្បែកសៃហៈហ្នឹងដែរដល់ទៅពេលស្រែកទៅវាចេញសំលេងលេគេវាយស្លាប់ទៅហ្នឹងឯងហើយកោកាលិកៈវិខហ្នឹងព្រះអង្គសម្ដែងច្រើនរឿងរឿងអណ្ដើកដែលហង់ពំទៅកាន់ដែនដីនៃព្រៃហែមពេតហ្នឹងមិនសង្រួមមាត់ហ្នឹងក៏ធ្លាក់មកស្លាប់ដែរទៅណាហ្នឹងឯងក្នុងពាក្យថាវិខវៈនោះយោមុខៈសញ្ញតោវិខព្រះអង្គសម្ដែងឲ្យសង្រួមមាត់កុំឲ្យដូចជាកោកាលិកៈវិខយោមុខៈសញ្ញតោវិខមន្តភិន័យអនុត្តតោណាអនុត្តតោហ្នឹងព្រះមហាកស្សបៈសម្ដែងអនុត្តតោអច្ឆបឡោហ្នឹងមិនរវើរវាយមិនក្លែងក្លោកណានឹងព្រះពុទ្ធអង្គសម្ដែងមន្តភិន័យអនុត្តតោតែនិយាយអីនិយាយដោយបញ្ញាចិត្តនឹងស្ងប់រងាប់មិននិយាយទៅតាមចិត្តលែងក្លោកនឹងទេអត្ថង្គធម្មមេទីបេតេណាមេទរាំតាសៈភិយសិតាំងណាក្នុងមគ្គថាហ្នឹងយោមុខសញ្ញតោភិក្ខុមន្តភិន័យអនុត្តតោអត្ថង្គធម្មញ្ចៈទីបេតេអត្ថង្គធម្មញ្ចៈទីបេតេមេទរាំតាសៈភិយសិតាំងណាពេដែលនិយាយដោយអត្តកថានិយាយទៅដោយធម្មបល័យបល័យដោយថាយើងរតនាពុទ្ធរិកាហើយធម្មហ្នឹងក្នុងបទថាធម្មញ្ចៈហ្នឹងហើយអត្ថង្គគឺអត្តកថាហ្នឹងបំភ្លឺទីបេតេហ្នឹងបំភ្លឺបល័យហ្នឹងទៅក្នុងអត្តកថាអញ្ចឹងទៅនិយាយអត្តកថាឲ្យមានបល័យអាងអញ្ចឹងទៅហើយបល័យបង្កប់ន័យទៅចេញជាអត្តកថាទៅហ្នឹងគឺពីរោះហើយមធុរាំងហ្នឹងតែពីរោះរោះផ្អែមដូចជាទឹកខ្មុំអញ្ចឹងទៅប៉ុណ្ណាហ្នឹងឯងមធុរាំងតាសៈគឺវាចារបស់បុគ្គលហ្នឹងគឺពីរោះអញ្ចឹងភិយសិតាំងហ្នឹង
នឹងព្រះអង្គរំលឹកពីរឿងកោកាលិកៈវិខោដែលពោលពាក្យបទុះចោតប្រកាន់មូលបកាត់ព្រះអគ្គសាវកនឹងឯងចឹងអាហ្នឹងនិយាយពីរឿងដែលថាវាដូចជាមនុស្សយើងមានរឿងជាកតេមួយនោះព្រៀនព្រៃហ្នឹងគាត់មានរោងកាត់នៅក្នុងព្រៃគាត់សម្លាប់សត្វបានគាត់ទុកស្បែកហាលឲ្យស្ងួតចឹងទៅធ្វើឲ្យទន់ទៅសម្រាប់ដណ្ដប់ណាពេលតិចគាត់ចេញមកយកស្បែកដណ្ដប់ទៅវាចំស្បែកសីហៈហ្នឹងហើយពួកសត្វដតីខ្លាចឹងពួកធំបីខ្លាសំបីអីហ្នឹងក៏រត់គេចចឹងទៅដែរប៉ុន្តែគាត់អត់ដឹងគាត់ស្មានតែពួកសត្វហ្នឹងខ្លាចគាត់ព្រោះគាត់នៅព្រៃយូរចឹងណាដល់ពេលមួយហ្នឹងគាត់តិចគាត់ចឹងក៏យកស្បែកទៅដណ្ដប់ចំស្បែកឆ្កែចចកដើរទៅហើយខ្លាវាអត់ខ្លាចចឹងចង់សម្លុតខ្លាខ្លាវាខំស្លាប់ទៅស៊ីសាច់ទៅអានឹងគឺរឿងជាកតិទេដំណាឆ្លប់អានទៅឃើញរឿងហ្នឹងវាមានជាកតិអប់រំតែយើងហ្នឹងឯងស្មានតែខ្លួនយើងហ្នឹងវាពូកែហ្នឹងឯងប៉ុន្តែតាមពិតគឺដោយសារដណ្ដប់ស្បែកសីហៈទេហើយខ្លួនយើងហ្នឹងវាមានពូកែអីវាមានជាសីហៈមែនទេនេះណាអាហ្នឹងឯងវាវង្វេងច្រឡំអញ្ចឹងហ្នឹងឯងរឿងដែលយើងរស់នៅជាមនុស្សនេះបានខ្សែផ្សោយសម្បត្តិជារបស់មនុស្សហ្នឹងទៅវាដូចជាខ្លួនឯងហ្នឹងក្រាន់បើអញ្ចឹងទៅវាអត់ដឹងថាអាសភាពទាំងអស់ហ្នឹងវាអត់ទៀងទាត់អីទេហ្នឹងហើយមិនមែននៅជាមនុស្សអញ្ចឹងរហូតណាហ្នឹងវាណាមួយកុសលវិបាកណាមួយអត្តភាពជាមនុស្សទោះជាកុសលវិបាកក៏អស់ទៅអត្តភាពជាមនុស្សក៏អស់ទៅដែរយើងទីពឹងអីបាទនឹងឯងហើយដល់ទៅចិត្តយើងមិនជាមនុស្សអានឹងវាត្រូវដូរផ្លាស់ទៅតាមនឹងកុំឲ្យយើងសវឹងកុំឲ្យអត្តភាពជាមនុស្សនេះវាមកបិទបាំងយើងត្រូវពិនិត្យចិត្តរបស់យើងផងតើចិត្តរបស់យើងនឹងប្រសើរក្រំបើដែរឬទេកុំចេះតែគិតថាអញមនុស្សហើយនឹងអានឹងស្បែកសីហៈទេអានឹងឯងហើយដល់ទៅយើងវាមិនមែនសីហៈវាចចកអានឹងវាឆ្កែចចកនឹងឬក៏ស្វានឹងឯងនឹងឯងបានចចកក្រាន់មានអីចកោមានអីចឹងណានឹងឯងនេះស្វាកបិវៈសីហៈចាំមែនអ្នកហ្នឹងចឹងគឺព្រះមហាកសបៈលើកមកនឹងធ្វើឲ្យយើងមកនឹកឃើញថារឿងច្រើនទៀតណាបើនិយាយទៅតាមចក្តីហ្នឹងមនុស្សយើងវាអាងស្បែកហ្នឹងចឹងណាអាងអញ្ចឹងទៅវាដូចថាមិនគោរពគុណធម៌មិនគោរពសភាពដែលជាមនុស្សធម៌គឺថាក្នុងចិត្តហ្នឹងវារំលោភបំពានទៅលើអ្នកដទៃអីអីអញ្ចឹងទៅដោយសារតែរឿងអាងស្បែកហ្នឹងណាហ្នឹងហើយអាងផ្លាអាងយីហោអីអីចឹងទៅរៀបនឹងចឹងណាអានឹងក៏មានច្រើនដែរមែនណាគឺថាយើងមើលទៅមិនថាចិត្តយើងចិត្តអ្នកតន្ត្រីអីទេឲ្យតែប្រមាថធ្វើប្រហែសហ្នឹងអាងចឹងណាអាងអីអាងអីអាងអីចឹងណាអាងស្បែកហ្នឹងអាងអ្នកតន្ត្រីចឹងទៅអាងផ្លាអាងអីចឹងទៅហ្នឹងឯងចឹងតាមរយៈគ្រឿងប្រើប្រាស់តាមរយៈ
អីអីហ្នឹងច្រើនណាស់ទៀតយើងមើលទៅឃើញមនុស្សយើងវាសវឹងទៅដោយសារស្បែកនឹងឯងនឹងឯងហើយយកជាអាងអីកើតបើតាមពិតវាសំខាន់មនុស្សយើងវានៅលើចិត្តឯនេះទេទៀតឧត្តមភាពពិសេសដែលនឹងបានទៅជាព្រះអរិយបុគ្គលរួចផុតចាកទុក្ខអីអីហ្នឹងវានៅលើផ្លូវចិត្តទេនឹងឯងហ្នឹងហើយនៅក្នុងដូចក្តីហ្នឹងក៏យើងក៏បីបានអាស្រ័យឲ្យបានល្អជាមួយគ្នានឹងកុសលធម៌ណាយើងរស់នៅឲ្យបានសុខជាមួយនឹងកុសលធម៌ហ្នឹងឯងបើប្រៀបម្យ៉ាងទៀតជាមួយនឹងមនុស្សដែលយើងរស់នៅជាមួយឲ្យមានតែក្តីសុខហ្នឹងឯងមនុស្សខ្លះគឺបានឲ្យតម្លៃយើងមិននិយាយពីមេនេះសំគាល់ថាខ្លួនឯងក្រន់បើសម្រាប់អ្នកដតីទៅទេយើងក្រន់បើសម្រាប់យើងជួយខ្លួនយើងអានឹងនិយាយពីគុណធម៌ក្នុងចិត្តអានឹងវាក្រន់បើអញ្ចឹងទៅចុះមិនមែនមេនេះទេអានឹងវានៅក្នុងរឿងអត្តាហេអត្តណោនេថាដែលយើងដឹងថាក្នុងលោកនេះវាអត់មានអីសំខាន់ក្នុងការជួយខ្លួនយើងនឹងឲ្យដូចជាខ្លួនយើងជាមនុស្សល្អទេយើងសំខាន់សម្រាប់ខ្លួនឯងណាស់អានឹងគំនិតល្អនឹងឯងចឹងតែយើងត្រូវប្រឹងប្រែងកសាងគុណភាពសមត្ថភាពខ្លួនយើងដើម្បីនឹងជួយខ្លួនឯងនឹងអានឹងល្អទៅតាមពុទ្ធដីកាប៉ុន្តែរឿងមាននេះយើងសម្គាល់ថាខ្លួនយើងនឹងវាប្រសើរសម្រាប់អ្នកដតីត្រូវឲ្យអ្នកដតីគោរពរាប់អានត្រូវឲ្យអ្នកដតីនឹងគួសមចេះចោះអីអីចឹងអានឹងមាននេះទេអានឹងវាប្រភេទផ្សេងគ្នាចឹងលក្ខណៈនឹងចឹងប៉ុន្តែក្នុងទីនេះនិយាយពីអ្នកដតីវិញសម្គាល់ថាយើងជាមនុស្សមានតម្លៃណាសម្រាប់ជីវិតគាត់ឬក៏សម្រាប់មនុស្សទូទៅចឹងទៅនឹងឯងឲ្យសេចក្តីសំខាន់ចំពោះយើងអាហ្នឹងឯការរស់នៅរបស់យើងហ្នឹងយើងឧទាហរណ៍ក្នុងឧទាហរណ៍ហ្នឹងទៅទៀតទៅដោយថាភិយាស្វាមីអីចឹងបើចេះឃើញតម្លៃគ្នាអាហ្នឹងយើងរស់នៅជាមួយគ្នាបានសុខហើយភិយាគោរពស្វាមីក៏គោរពភិយាណានឹងឯងតែទោះជាវាមិនបាន 100% អីក៏ 50% អីចឹងទៅក៏ក្រន់បើដែរនឹងឯងទោះជារវល់មមាញឹកអីយ៉ាងម៉េចក៏នៅតែនឹករលឹកឃើញសេចក្តីសំខាន់មិត្តភក្តិឯងនឹងគ្នាអីអីចឹងវាមានតាមនឹងទៀតតែមិត្តភក្តិអីយើងរស់នៅមានសេចក្តីសុខជាមួយគ្នាហ្នឹងដោយសារថាមិត្តភក្តិហ្នឹងឃើញយើងជាមនុស្សសំខាន់ជាមនុស្សមានតម្លៃចឹងទៅយើងដែលរស់នៅវាមានសេចក្តីសុខអានឹងវាធម្មតាទេដូចស្មៅអញ្ចឹងតែហោទៅដល់ស្មៅទៀតបើគេដឹងថាស្មៅនោះវាមានតម្លៃក្នុងទីវាលគេត្រូវថែរក្សាស្មៅនឹងដើម្បីពួរបៃតងដើម្បីភាពទន់អីស្រស់ស្អាតអីអីចឹងទៅអានឹងគេថែរក្សាស្មៅនោះក៏វាបានតាមដែលគេថែនឹងចឹងទៅគេស្រោចទឹកទៅគេមើលដែលគេដាំស្មៅនឹងទៅទៀតចឹងទៅនឹងឯងប៉ុន្តែបើគេមិនឃើញតម្លៃទេគេដកចោលដូចថាគេត្រូវថែរសាផ្កាអីឯងទៅដោះនឹងផើងផ្កាហ្នឹងគេដកចេញហើយហ្នឹងអញ្ចឹងអញ្ចឹងបានថាយើងរស់នៅជាមួយនឹងអ្នកជុំវិញខ្លួនយើងវាទៅតាមបរិយាកាសសង្គមហ្នឹងទេហ្នឹងឯងយើងក៏មិនអាចថាឲ្យអ្នកដតីមកឃើញ
គុណតម្លៃអីយើងទៅគ្រប់គ្នាទេអ្នកខ្លះឃើញខ្លះតែពេលត្រូវការនឹងឯងពេលមានទុក្ខអីអីចឹងទៅសំបីតែកូនហ្នឹងណានឹកឃើញម៉ែឪនៅពេលដែលកើតទុក្ខនៅពេលដែលឈឺពេលក្រពេលអីចឹងទៅទេអាហ្នឹងក៏តែមានដែរនឹងឯងបន្តែថាធ្វើម៉េចកូនហើយនឹងឯងបន្តែក្រណតិហោក្នុងអតិហោអញ្ចឹងទៅដើម្បីបញ្ជាក់ឲ្យឃើញថាយើងរស់នៅជាមួយនឹងអ្នកដែលឃើញតម្លៃយើងភិយាស្វាមីមិត្តភ័ក្ដិសង្គមអីហ្នឹងក៏ដោយយើងមិនអាចទៀមទាមនុស្សទាំងអស់បានទេហើយក៏មិនអាចថាទៀមទាពីនរណាឲ្យឃើញតម្លៃយើង 100% អីទេយើងក៏មិនដឹងថាមានតម្លៃប្រមាណភាគរយឲ្យអ្នករតីនឹងដែរព្រោះយើងនៅមានកិលេសវាមិនមែនដូចព្រះអរហន្តវា 100% វាអស់កិលេសវាអស់គ្រឿងសៅម៉ងវាអស់ធួថោកនឹងអញ្ចឹងទៅវាមាន 100% ទោះជាអ្នករតីឃើញត្រឹម 50-60 ក៏ដោយប៉ុន្តែព្រះអរហន្តលោក 100%ហើយក៏លោកមិនចាំបាច់ទេអន្តេអីពីអ្នកអតីទេនឹងយ៉ាងម៉េចទៅតាមដែលលោកអស់កិលេសជាគ្រឿងភ័យព្រួយនឹងទៅហើយប៉ុន្តែនិយាយពីយើងដែលត្រូវការពឹងពាក់គ្នាទៅវិញទៅមកនេះហ្នឹងឯងទេអាហ្នឹងក៏យើងត្រូវការរស់នៅទៅតាមនឹងសិនដែរទេហ្នឹងឯងដើម្បីជួយជាកម្លាំងចិត្តក្នុងការរស់នៅហ្នឹងឯងក៏ត្រូវរស់នៅជាមួយនឹងអ្នកដែលឲ្យតម្លៃយើងឃើញយើងជាមនុស្សសំខាន់អីចឹងដែរអាហ្នឹងខ្ញុំណាលើកឧទាហរណ៍ហ្នឹងគឺដើម្បីចង់មកបញ្ជាក់ថាអ្នកដែលឲ្យតម្លៃយើងពេញលេញដែលយើងនៅក្នុងការកសាងខ្លួននេះមិនតន់អស់កិលេសនេះគឺมันគឺអ្នកដតីណាគឺប៉ុនទាំងហើយប៉ុនហ្នឹងគឺខ្លួនយើងនឹងឯងបើនៅយើងនិយាយជាតួប៉ុនហ្នឹងចឹងទៅប៉ុនហ្នឹងដែលឲ្យកុសលវិបាកមើលមើលព្រោះណាប៉ុននឹងឯងដែលឲ្យតម្លៃយើងចឹងក៏ណានឹងឯងហើយគុណចាស់លោកថាហើយដល់ម៉ោង9កន្លះតាម2ម៉ោងប្រហែលគ្នាទៅម៉ោងញាតញោមធ្វើម្ហូបមើលទៅមិនជាបញ្ហាអីទេវាលេងតែលោកគ្រូហត់នឿយច្រើនរៀននៅពេលព្រឹកប្រសិនបើបានអញ្ចឹងណាអ្នកតាមអីគុណចាស់លោកថាអានអត្តវត្តធัวសិភើសិក្សាបសោតអីអីចឹងមកទៅក៏បានបីជាប្រយោជន៍ដល់យុវវ័យផងហើយបាសិកាវណ្ណមณีព្រមទាំងកូនចៅប្រកេនមេក្រូមួយដើមទាំង55ដុល្លារណាមេក្រូមកដើមមិនជើងមេក្រូទេហ្នឹងហើយតើណាមេក្រូហ្នឹងឯងទៅណាអើកណាហ្នឹងហើយពេលឮសូមកដើមហ្នឹងហើយមេក្រូមួយអញ្ចឹងទេណាហ្នឹងហើយមេក្រូមួយមកដើមក៏បានណាមួយមកផ្លែក៏បានណាកណាហ្នឹងហើយដើមផ្លែដួងអីអីហ្នឹងសម្រាប់ប្រើប្រាស់ប្រកបទៅជាមួយនឹងចំនួនអ្វីអ្វីហ្នឹងក្រូចមកផ្លែហ្នឹងចាំទៅចេកមកស្និតចាំទៅប្រចាំមួយដួង
ណែតារារយពាន់ដួងអីចឹងទៅមិនស្មើនឹងចាំមួយដួងហ្នឹងឯងមានម្ដើមអីចឹងទៅឈើម្ដើមសសរម្ដើមអីអីចឹងក៏ណាហ្នឹងឯងចឹងថែមម្លាស់ម៉ោងទៀតទៅណែខ្ញុំណាប់លឿនលឿនមិញថាប៉ុណ្ណឹងចិត្តចុះហ្នឹងឯងណែណែយ៉ាងពន្យល់សេចក្តីនៃពធពីរឿងការរស់នៅហ្នឹងឯងការរស់នៅជាមួយនឹងមនុស្សអញ្ចឹងមនុស្សយើងចេះឃើញតម្លៃគ្នាហ្នឹងល្អទាំងហ្នឹងយើងមិនចេះតែមិនចេះតែឃើញទេទាំងមិនចេះតែឃើញទេមិនឲ្យឃើញតាមសេចក្តីពិតវាមានគុណបើដូចជាមនុស្សយើងដែលមានសិល5អីផងគ្នានេះយើងមិនបានឲ្យតម្លៃមនុស្សយើងផងគ្នាហ្នឹងឲ្យសមស្មើនឹងសិល5ហ្នឹងផងទេទាំងពេលខ្លះយើងអាចស្អប់គ្នាហ្នឹងឯងយើងផាត់គុណនឹងចាញ់បាត់ហើយជួនកាលយើងប្រៀបផ្ទឹមថាសម្បត្តិគ្រាន់តែសិលប៉ុណ្ណឹងយើងក៏មានដែរហ្នឹងហើយយើងមានមែនប៉ុន្តែសិលនៅតែគួរដល់ការគោរពតដែលប៉ុណ្ណាយើងគិតមើលថាមាសប្រាក់អីឬឋានៈបុណ្យស័ក្តិអីដោយច្រើនមិនថាចិត្តអ្នកអតីអីទេតែយើងហ្នឹងក៏បង្អោនសេចក្តីគោរពទៅច្រើនដែរហ្នឹងឯងមានឋានៈពងខ្ពស់អីអីចឹងជួនកាលយើងត្រូវពឹងពាក់ចឹងទៅទៀតហ្នឹងឯងហើយជួនកាលអ្នកមានទ្រព្យសម្បត្តិអីអីហ្នឹងតាកតួងទៅនឹងប្រកាសអីហ្នឹងបច្ច័យ4យើងប្រើពាក្យបច្ច័យ4ហ្នឹងសម្រាប់ការបូជាគុណសម្រាប់ប្រសងឬក៏លោកគ្រូអាចារ្យអីអីចឹងហ្នឹងក៏យើងអាចមានចិត្តទន់ទៅលើអ្នកដែលមានទ្រព្យទំនប់បំរុងបច្ច័យ4អីអីចឹងមកពាក្យសម្ដីក៏ទន់ការសរសើរការលើកតម្កើងអីអីក៏ច្រើនទៅដល់បុគ្គលនោះនោះដែរអាហ្នឹងគ្រាន់តែលើកឲ្យឃើញថាមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិលៀបយសឋានៈបុណ្យស័ក្តិផងហើយមាសប្រាក់លុយកាក់ឋានៈបុណ្យស័ក្តិលៀបយសអីណាមកស្មើនឹងសិល5នោះគឺអត់មានតម្លៃស្មើនឹងសិលទេអាយុជីវិតមករយឆ្នាំមិនស្មើនឹងសិលមួយថ្ងៃផងហើយមាសប្រាក់លុយកាក់ឋានៈបុណ្យស័ក្តិតាមដែលយើងភ័យនឹងសេចក្តីស្លាប់យើងខ្លាចស្លាប់យើងសោកចិត្តចោលអីអីក៏បានដែរចឹងឲ្យតែបានជីវិតនៅរស់ទៅណាអានឹងជាក់ស្ដែងដល់ពេលខ្លាចស្លាប់បានយើងដឹងថាជីវិតនឹងវាសំខាន់ជាងមាសប្រាក់លុយកាក់ឋានៈបុណ្យស័ក្តិលៀបយសអីមិនបានទេហើយទៅឲ្យតែបានជីវិតរស់នៅហ្នឹងឯងដូចចូលទៅក្នុងសម័យលោកពួតអីអីហ្នឹងមើលសឹងធ្វើអលិអលើអីចឹងទៅទៀតគេប្រើធ្វើអីក៏ធ្វើដែរហ្នឹងឯងទៅធ្វើជីលមក់មនុស្សអីអីហ្នឹងក៏ធ្វើដែរឲ្យធ្វើអីក៏ធ្វើដែរដើម្បីរក្សាជីវិតចឹងដល់ទៅពេលភ័យខ្លាចស្លាប់ស្អីក៏ចោលដែរឲ្យតែបាននៅរស់ហ្នឹងឯងទៅអាហ្នឹងមើល
ប៉ុន្តែជីវិតហ្នឹងពពុទ្ធសំដែងថារស់នៅ100ឆ្នាំមិនស្មើនឹងសិលមួយថ្ងៃទេយោចៈវសសតੰជីវេទុសីឡោអសម័យតោអេកាហੰជីវិតੰសៃយោសីលវន្តសឆាយីណូហើយសួរថាសពថ្ងៃយើងឲ្យតម្លៃសិលក្នុងខ្លួនយើងក៏ដោយសិលអ្នកដតីក៏ដោយតើយើងឲ្យតម្លៃសិលហ្នឹងណាយ៉ាងម៉េចមើលមើលបណ្ណាទៅអញ្ចឹងអាហ្នឹងគឺក្រំតែរំលឹកនៅក្នុងសេចក្តីដែលថាការដែលយើងឲ្យតម្លៃអ្នកដតីទៅតាមគុណធម៌ពិតពិតដែលអ្នកដតីមានដែលអញ្ចឹងទៅយើងក៏ឲ្យសេចក្តីសំខាន់ក្នុងអ្នកដតីអញ្ចឹងទៅធ្វើឲ្យអ្នកដតីហ្នឹងក៏រស់បានស្រួលហ្នឹងឯងដោយសារមានការគោរពគ្នាឲ្យសេចក្តីសំខាន់ដល់គ្នាដូចភរិយាស្វាមីអញ្ចឹងតែហោមើលហ្នឹងឯងដល់ទៅចេះឲ្យតម្លៃគ្នាឲ្យកិត្តិយសឲ្យសេចក្តីសំខាន់ទៅភរិយាក៏រស់នៅបានសុខសំខាន់ផ្លូវចិត្តទៅទៀតមានផ្ទះធំមានទ្រព្យសម្បត្តិអីក៏ដោយប៉ុន្តែបើចិត្តនឹងរួងភាពរកម្មរកោសរួងនៅភាពក្តៅចាំទៅដោយខ្វះភាពកក់ក្តៅពីភរិយាពីស្វាមីអីហ្នឹងវាជាទុក្ខតាមផ្លូវចិត្តនឹងចាំទៅព្រោះណាសឹងថាធ្វើអត្តឃាតមិនបានគិតពីទ្រព្យសម្បត្តិឋានៈអីនឹងទៅទៀតក៏តែមានដែរអានឹងចង់និយាយថាវាជាសេចក្តីទុក្ខផ្លូវចិត្តដោយខ្វះភាពកក់ក្តៅនឹងឯងដូចថាយើងមិនបានអប់រំចិត្តទេវាផ្សំទៅតាមនឹងវៃមានមសន្ធឹកបរតនត្រៃក៏មានសិលយើងរក្សាក៏មានប៉ុន្តែយើងវាជ្រប់ងប់ត្រូវការសេចក្តីស្រឡាញ់ពីអ្នកដទៃដល់ទៅវាខ្វះអាមួយនឹងធ្វើឲ្យហេងរហាងធ្វើឲ្យកំសត់ធ្វើឲ្យលំបាកនៅក្នុងការរស់នៅគឺលំបាកផ្លូវចិត្តនឹងចឹងទៅចឹងបានព្រះពុទ្ធអង្គទ្រង់សម្ដែងពីរឿងសង្គ្រោះនឹងដើម្បីជួយជាផ្លូវចិត្តនឹងឯងរវាងគ្នានឹងគ្នារួចទៅព្រះអង្គរំលឹកឲ្យម្នាក់ហ្នឹងកុំចេះតែអាងអ្នកដតីនឹងឯងព្រះអង្គរំលឹកទាំងអស់ហ្នឹងមើលឲ្យយើងយល់ដឹងពីកម្លាំងចិត្តក្នុងការរស់នៅណាទាំងខ្លួនយើងទាំងអ្នកដតីយើងមានខ្លួនយើងជាឧបមាយើងរស់នៅបើអ្នកដតីឲ្យតម្លៃយើងយើងក៏សប្បាយនឹងរស់តាមនឹងដែរនឹងឯងពួកយើងមិនមែនតន់ទីពឹងខ្លួនយើងបាន 100% ដោយព្រះអរហន្តនេះណាកិលេសហ្នឹងវាធ្វើឲ្យយើងពឹងអ្នកដតីពឹងអ្វីៗពីខាងក្រៅហ្នឹងណាពឹងលៀបពឹងយោះពឹងការរាប់អានពីអ្នកដតីហ្នឹងបានយើងរស់នៅសប្បាយញញឹមញែមអីចឹងទៅអាហ្នឹងវាជាក់ស្ដែងអញ្ចឹងហើយព្រះអង្គក៏សង្គ្រោះតាមហ្នឹងពីព្រោះប្រព្រឹត្តទៅជាប្រយោជន៍ដល់ខ្លួនឯងដល់អ្នកដតីដោយការសង្គ្រោះហ្នឹងមិនមែនសង្គ្រោះតែអ្នកដតីណាមហាកុសលចិត្តរបស់អ្នកសង្គ្រោះហ្នឹងកើតឡើងក្នុងចិត្តអ្នកសង្គ្រោះហ្នឹងដែរតើអញ្ចឹងបានជាប្រយោជន៍នៃការរស់ដល់អ្នកដតីផងហើយការសង្គ្រោះហ្នឹងដោយមេត្តាចិត្តការសង្គ្រោះហ្នឹងដោយករុណាធម៌ការសង្គ្រោះហ្នឹងដោយមហាកុសលវ
វាបានប្រយោជន៍ចឹងព្រះអង្គក៏សម្ដែងឲ្យមានការសង្គ្រោះគ្នាក្នុងសង្កេលកៈសូត្រនឹងមើលសិតទៅតំណាក់តំណងទៅជាមួយនឹងបុព្វការីទិសបោអញ្ចឹងទៅណាហើយជាមួយគ្នានឹងមិត្តភ័ក្តិណាជាមួយគ្នានឹងភរិយាស្វាមីជាមួយគ្នានឹងគ្រូបាអាចារ្យហើយនឹងសិស្សនឹងហ្នឹងឯងមានសពមានគ្រប់ហ្នឹងឯងខាងលើខាងក្រោមអីអីហ្នឹងចឹងហើយព្រះអង្គទ្រង់សម្ដែងឲ្យម្នាក់ម្នាក់ហ្នឹងត្រូវពឹងខ្លួនឯងហ្នឹងយកទីពឹងហ្នឹងជាទីបំផុតព្រោះពឹងអ្នកដតីมันអាចរំលត់កិលេសបានវាមិនអស់ភពជាតិកំណើតអញ្ចឹងវានៅតែលហេមលហាមលហេមលហាមរស់ទីពឹងពីខាងក្រៅតែរហូតហ្នឹងឥឡូវបានមែនប៉ុន្តែវាមិនមែនចេះតែបានរហូតទេវាតល់តែអស់ភពជាតិកំណើតអស់អត្តភាពទៅអាហ្នឹងបានវាមិនចាំបាច់ពឹងអ្វីជាខាងក្រៅមិនចាំបាច់ពឹងភពវាអត់មានបញ្ញខណ្ឌហ្នឹងវាតល់តែពឹងខ្លួនឯងឲ្យបានសម្រេចគឺអស់តណ្ហាទៅហ្នឹងព្រះអង្គសម្ដែងឲ្យចេះពឹងខ្លួនឯងហ្នឹងជាសំខាន់ណាស់ព្រះអង្គសម្ដែងទាំងពីរមុខហ្នឹងត្រូវការឲ្យយើងជួយគ្នាដើម្បីការរស់ហ្នឹងប៉ុន្តែយើងមិនចេះទៅទៀមទាបានទេណាហ្នឹងឯងយើងមិនចេះទៅទៀមទាបានទេណាដូចថាកូនណាត្រូវការភាពកក់ក្ដៅពីម៉ែពីឪទោះជាខ្លួនឯងនឹងខុស10ខុស100ម៉ែឪនៅតែសង្គ្រោះអញ្ចឹងបានចិត្តតែមានភាពកក់ក្ដៅហ្នឹងចិត្តតែរស់នៅបានតាំងពីតូចមកដល់ធំហ្នឹងប៉ុន្តែយើងមិនចេះតែមានឪពុកម្ដាយនៅជាមួយឯណាគាត់នឹងត្រូវបាត់បង់ជីវិតទៅបានជាសមត្ថភាពឪពុកម្ដាយហ្នឹងត្រឹមតែឲ្យយើងរៀននៅក្នុងលោកហ្នឹងហើយធ្វើកិច្ចការងារក្នុងលោកមានចំណេះវិជ្ជាជំនួសគាត់ដើម្បីចិញ្ចឹមជីវិតនឹងព្រោះគាត់មិននៅចិញ្ចឹមយើងរហូតទេយើងបានការសិក្សារៀនសូត្រពីគាត់មកជាបុព្វាចារ្យសិក្សារៀនសូត្រសាលាទៅក៏គាត់ឧបត្ថម្ភឲ្យយើងរៀននឹងដំណប់ម្រងប្រកាសអីសពគ្រប់ការចិញ្ចឹមជីវិតនឹងយើងមិនទៅរួចទៅទូទានអីដឹងតែពីរៀនម៉ែឪចិញ្ចឹមតែរហូតនឹងអានឹងវាជំនួសគាត់ហើយដែលយើងមានទ្រព្យសម្បត្តិចំណេះវិជ្ជាមុខមាត់ឋានៈអីអីហ្នឹងណាកុំឲ្យយើងមានគំនិតអីបន្តិចបន្តួចទៅមើលងាយម៉ែឪរឿងអីគាត់សុខចិត្តអត់ខ្លួនគាត់ដើម្បីស្ថាបនាយើងឯណាកុំឲ្យទៅមើលងាយថាបើពុកម៉ែឯងគ្រាន់បើអញ្ចឹងបានអត់ផ្ទះនៅអីអញ្ចឹងទៅគាត់សុខចិត្តអត់ផ្ទះដើម្បីសាងយើងជាកូនហ្នឹងណាឲ្យយើងមករៀននៅភ្នំពេញឲ្យយើងទៅរៀនស្រុកក្រៅទៀតគាត់សុខចិត្តក្រខ្លួនគាត់អាហ្នឹងឯងហើយដល់ទៅយើងបានសិក្សារៀនសូត្រចេះហ្នឹងយើងទៅនិយាយឲ្យចំអាកន្លែងដែលគាត់ឈឺចាប់ហ្នឹងម៉ែឪមានអាកន្លែងគាត់ឈឺចាប់ដែរអញ្ចឹងទៅព្រោះយើងធំហើយយើងនៅតូចអនុគ្រោះចិត្តតែធ្វើអីទៅតាមតូចទៅយើងសិក្សារៀនសូត្របានចេះដឹងទៅវាទៅជាត្រឡប់មើលងាយគាត់ដែលគាត់ទូមានព្រៀនប្រដៅអីផ្សេងហ្នឹងម៉ែឪមើលមកឃើញយើង
ដែលថាគួរដល់ការទូមានព្រៀនប្រដៅទៅរហូតហ្នឹងព្រោះគាត់ចាស់គាត់មានពិសោធន៍ឬណាមួយគាត់ភ័យគាត់ព្រួយគាត់បារម្ភអីហ្នឹងសិតតែបំណងឲ្យយើងជាកូនហ្នឹងបានសេចក្តីសុខបានល្អបានប្រសើរហ្នឹងវាមានបំណងអីដើម្បីខ្លួនគាត់អីទៅណាដើម្បីតែខ្លួនយើងបានសេចក្តីសុខទៅគាត់ក៏សុខដែរទៅដល់ទៅយើងធុញនឹងគាត់ចេះតែល្អលតំចេះតែទូមានព្រៀនប្រដៅអីអីចឹងទៅយើងវាមានអាពាក្យមួយដែលនិយាយទៅចំឲ្យគាត់ឈឺចាប់ហ្នឹងឯងអញ្ចឹងបានម៉ែឯងឪឯងអត់ផ្ទះហ្នឹងអាហ្នឹងគឺចង់លើកពីខ្លួនឯងមានផ្ទះធំអីអីចឹងឲ្យគាត់មកនៅជាមួយអីអីចឹងហ្នឹងឯងដែលយើងទៅយកគាត់មកអីអីចឹងអាហ្នឹងឯងដែលវាជារឿងដែលយើងភ្លេចថាដែលយើងមានផ្ទះហ្នឹងដោយសារតែគាត់ណាស់គាត់សុខចិត្តក្រខ្លួនគាត់ដើម្បីឲ្យកូនរៀនណាឆ្នាំមួយឆ្នាំអស់បណ្ណាទៅប្រកាសអីហ្នឹងគាត់មានទៅបានពីណាវធូធាណាទៅធ្វើកម្មកលីសែងឲ្យគេហ្នឹងធ្វើស្រែហ្នឹងធ្វើចំការហ្នឹងកាប់កាស់ហ្នឹងហ្នឹងឯងដើម្បីឲ្យតែកូនហ្នឹង1 2 3 4 5 10អីចឹងទៅហ្នឹងឯងហើយឲ្យគាត់មានអីទៀតមានវាមានកូនហ្នឹងឯងតើហ្នឹងក្រាន់តែលើកឡើងដើម្បីបញ្ជាក់ឲ្យឃើញថារឿងកតញ្ញុតាធัวចឹងសំខាន់ណាស់ជាគ្រឹះជាបាតនៃគុណធัวសម្រាប់ជីវិតយើងមិនមានកតញ្ញុតាធัวហើយយើងកុំសង្ឃឹមគុណធัวស្អីស្អីក្នុងខ្លួនទៀតនោះហ្នឹងឯងតែមនុស្សធัวយើងហ្នឹងក៏គ្មានដែរមនុស្សធัวវាត្រូវបង្កប់កតញ្ញុតាធัวក្នុងនឹងទេមនុស្សត្រូវតែដឹងគុណមនុស្សត្រូវដឹងគុណអ្នកដទៃមិនចាំបាច់និយាយដល់តែមាតាបិតាផងទេហ្នឹងឯងហើយបើយើងអត់ដឹងគុណសូម្បីតែមាតាបិតាតើយើងមានគុណធัวធ្វើជាមនុស្សឲ្យមិនទៅកើតហ្នឹងឯងអាហ្នឹងកបិវៈសិហចាំមេអ្នកហ្នឹងឯងដែលដូចជាស្វាតណ្ដប់ស្បែកសិហអានឹងយើងយក8ប្រអស់ហ្នឹង8ប្រអស់ហ្នឹងណាមើលកបិវៈសិហចាំមេអ្នកហ្នឹងយើងយកមកពិចារណាសັບគ្រប់ទៅទលំទលាយហ្នឹងណាហ្នឹងឯងទលំទលាយណាដើម្បីរំលឹកទេរំលឹកពីព្រះមហាកស្សបៈមើលមើលទាំងដូចជាស្វាតណ្ដប់ស្បែកសិហហ្នឹងអានឹងរំលឹកកុំឲ្យយើងភ្លេចខ្លួនណាដែលខ្ញុំណាមកនឹកឃើញថាស្បែកសីហៈហ្នឹងគឺអត្តភាពជាមនុស្សនេះចំណុចមួយហ្នឹងហ្នឹងឯងប៉ុន្តែយើងស្មានថាយើងជាមនុស្សហើយឯងក្អាងទៅអីចឹងទៅសម្គាល់ប្រសើរក្រនបើទៅអត់មានសង្វេគអត់មានតក់ស្លុតអាត្រង់ដែលចិត្តខ្លួនឯងប្រព្រឹត្តទៅដើម្បីនរកដើម្បីប្រែតដើម្បីទេឆានដើម្បីអសុរកាយហ្នឹងយើងអត់សង្វេគទេដល់យើងសម្គាល់ថាយើងជាមនុស្សហើយហ្នឹងឯងទៅអានឹងគឺវាសំខាន់គឺផ្លូវចិត្តគណាព្រោះដំណើរជីវិតវាប្រឹកទៅដោយសារចិត្តយើងរៀនពីចិត្តនឹងអញ្ចឹងទៅឲ្យបានយល់ជ្រួតជ្រាបឲ្យច្រើនទៅរឿងផ្លូវចិត្តនឹងអញ្ចឹងហ្នឹងឯងឈ្មោះថាចិត្តដោយអត្ថកិត្តអธิบายថាដឹងច្បាស់នៅអារម្មណ៍នឹងអូហែមកនឹងអញ្ចឹងហើយនៅក្នុងសេចក្តីនេះនិយាយពីរឿងឲ្យថាកូនក៏មានភាពកក់ក្ដៅពីម៉ែពីឪហ្នឹងបានជារស់នៅមានតិក្ដីសុខអាហ្នឹងឯងនិយាយពីរឿងដែលថាយើងយល់ពីរឿងបុណ្យកុសល
អីណានេះមួយហើយខំធ្វើហ្នឹងឯងខំធ្វើខំបំពេញអាហ្នឹងអោសំនឹងសទ្ធាដែលយើងមានកម្មសិកតាសទ្ធាទៀតគឺថារស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងគឺប្រឹងត្រែងនៅក្នុងរឿងសំបុណ្យហ្នឹងឲ្យណានៃមែនទេណាជាឱកាសដែលយើងអាចបំពេញបានជាពិសេសយើងបូជាពុទ្ធបូជាពធបូជាប្រសង្ឃហ្នឹងទាំងអាមិសបូជាទាំងបដិបត្តិបូជាហើយបុណ្យធំដុំមែនទេគឺថាយើងមានសិលហើយចូលមកដល់ការអប់រំចិត្តអញ្ចឹងឥឡូវយើងលើកសូបុណ្យមួយដែលថាយើងរស់នៅអាចធ្វើឲ្យអ្នកដទៃបានសេចក្តីសុខដោយសារនេះយើងខំកន្លែងនឹងថែមទៀតទៅហ្នឹងឯងពីព្រោះសំខាន់ណាពីកម្លាំងចិត្តរបស់អ្នកដទៃដែលអាចរស់នៅបានណាហ្នឹងឯងអញ្ចឹងវានៅត្រង់ណាវានៅត្រង់ដែលថាយើងចេះឃើញតម្លៃនៃការរស់នៅរបស់មនុស្សផងគ្នានេះហ្នឹងឯងដែលអ្នកដទៃនឹងក៏មានឧបការៈមានឧបការៈគុណលើយើងហ្នឹងឯងចាំបាច់និយាយដល់ទៅភិយាស្វាមីដែលជួយគ្នាព្រឹកល្ងាចថ្ងៃយប់អីមនុស្សដទៃទៀតមើលដូចព្រះរាធៈដាក់បាតប្រគេនព្រះសិរីបុត្រម្ដងសោះហ្នឹងព្រះសិរីបុត្រចងចាំរំលឹកគុណព្រះរាធៈហ្នឹងពពុតទទួលស្គាល់ទៅឲ្យព្រះសិរីបុត្រតបស្នងសងគុណព្រះរាធៈហ្នឹងគឺបំពោះព្រះរាធៈហ្នឹងអាហ្នឹងដាក់បាតម្ដងសោះធម្មតាសោះហ្នឹងមើលទៀតគេត្រូវការបុណ្យរបស់គេសោះហ្នឹងប៉ុន្តែគេត្រូវការបុណ្យគេបានបុណ្យប៉ុន្តែរឿងដែលថាគុណដែលមាននៅក្នុងអ្នកដទៃហ្នឹងវាត្រូវតែជាគុណយ៉ាងឯងទៀតយើងមិនកាត់គ្នាបានទេមិនទៅលុបបំបាត់គ្នាបានទេអាហ្នឹងគេហៅលុបគុណណាទៀតហ្នឹងឯងដូចភិយាស្វាមីអីចឹងតែយើងកុំថាយើងធ្វើនេះគេធ្វើនោះរួចគ្នាអាហ្នឹងយើងលុបគុណអ្នកដតីបាត់ហើយណាគេសិល5យើងសិល5ដែរអញ្ចឹងវាដូចតែគ្នាលុបគុណចូលក្នុងលុបគុណតែមែនទែនយើងសិល8គេសិល5ដល់តែមើងងាយទៀតអាហ្នឹងគឺជាតោសមានតោសដោយសារការមើងងាយហ្នឹងលុបបំបត្តិគុណអត់ឃើញគុណអ្នកដតីហ្នឹងហើយគុណនៅតែគុណអញ្ចឹងមិនអាចថាយើងយកគុណរបស់យើងទៅលុបបំបត្តិគុណអ្នកដតីបានទេអញ្ចឹងយើងធ្វើអីជាគុណរបស់យើងអ្នកដតីធ្វើអីជាគុណរបស់អ្នកដតីហ្នឹងហើយភិយាស្វាមីមើលគុណរាប់មិនអស់ដែលនៅជាមួយគ្នាអាហ្នឹងឯងសម្រាប់ឲ្យយើងឃើញតម្លៃអ្នកដតីប្រកាសគុណអ្នកដតីដោយអកប្បកិរិយាដោយពាក្យសម្ដីដោយសេចក្ដីគោរពអ្នកដតីហ្នឹងគឺបានសេចក្ដីសុខណាបានសេចក្ដីសុខដោយសារយើងហ្នឹងណាហើយយើងឲ្យអ្នកដតីបានសេចក្ដីសុខយើងក៏សប្បាយចិត្តដែរហ្នឹងឯងហើយចម្រើននៅគុណតម្លៃក្នុងជីវិតរបស់យើងទៀតព្រោះយើងជាមនុស្សមិនមែនសត្វទេតែអាចឃើញសេចក្ដីល្អអ្នកដតីបានណាសូម្បីតែសត្វប្រភេទខ្លះដូចឆ្កែយើងនិយាយពាក្យខ្មែរយើងវល័យសណក់ហ្នឹងសណខៈហ្នឹងកែវាមានអាភិបស្មោះមួយចំពោះម្ចាស់ហ្នឹងរហូតដល់មនុស្សស្រឡាញ់ឆ្កែងាប់យំអោបឆ្កែហ្នឹងមនុស្សប្រុសទៀតហ្នឹងមិនស្រីទេណាយំមែនទេណាមិនយំថតអ្នកផ្សេងគេថត
បង្ហោះអីអីចឹងបន្តែគាត់ស្រឡាញ់គាត់យំអោបកាយគាត់អាឆ្កែនោះវាចេះធ្វើឲ្យម្ចាស់ស្រឡាញ់គឺរឿងស្មោះនឹងហ្មងទៀតមិនថាម្ចាស់នឹងក្រមានអីទេវាអត់ត្រូវការមានអីទៅប្រមាណទេវាត្រូវការទៅថាឲ្យបាយទឹកអីវាអីទៅប៉ុណ្្នឹងទៅបន្តែវាស្រឡាញ់ចឹងទៅមនុស្សយើងវាចេះមើលអ្នកមានអ្នកក្រអ្នកតូចអ្នកធំអីតាមហ្នឹងវាឆ្កែវាដូចជាមិនសូវសំគាល់សំខាន់អីទៅប្រមាណទេវាបានត្រឹមតែថាបានអាហាររស់នៅអីទៅប៉ុណ្្នឹងទៅហ្នឹងឯងមិនបៀតបៀនមិនវាយអីអីវាអីចឹងទៅប៉ុណ្្នឹងវាស្មោះហ្នឹងឯងកែខ្លះវាទៅអាណិតម្ចាស់ឈឺនៅដេកពេទហ្នឹងឯងវាសំដែងទឹកមុខអាណិតម្ចាស់វាចឹងទៅឈឺរហូតដល់ទៅស្លាប់ណាស្លាប់ហើយវាតាមទៅវាដឹងថាយកម្ចាស់វាទៅដាក់កន្លែងណាវាទៅដេកនៅជាមួយម្ចាស់វារាល់ថ្ងៃទៅហ្នឹងឯងហើយមិនងាយភ្លេចទៀតទៀតរាប់ឆ្នាំទៀតហ្នឹងចង់និយាយពីរឿងដែលថាវាបានទទួលសេចក្តីសុខអាហារបរិភោគរស់នៅវាមិនដឹងតបថ្នងសងគុណអីមិនឯងវាដឹងតែស្រឡាញ់ចឹងទៅចឹងបានវាមានមនុស្សស្រឡាញ់ឡាញ់ឆ្កែហ្នឹងវាស្រឡាញ់ដោយសារតែវាមានភាពស្មោះហ្នឹងចឹងទៅវាសឹងតែថាវាអារូបរាងវានៅជាឆ្កែអញ្ចឹងប៉ុន្តែចិត្តវាប្រសើរទៅតាមនឹងអញ្ចឹងទៅដែរដោយសារវាមានអាភាពស្មោះមួយចង់និយាយអារឿងស្មោះនឹងមួយសំខាន់វាមិនបានអីសពគ្រប់ក៏ដោយប៉ុន្តែតាមវិស័យសត្វវាមានអារឿងស្មោះមួយម្ចាស់នឹងមួយហ្នឹងឯងប៉ុន្តែដល់មនុស្សយើងរូបរាងកាយជាមនុស្សប៉ុន្តែទ្រុះគុណអាហ្នឹងឯងអាហ្នឹងគ្រាន់តែរូបរាងកាយជាមនុស្សប៉ុន្តែចិត្តទៅជាសត្វហ្នឹងឯងចេះទ្រុះគុណណាមិនដឹងគុណម៉ែឪមិនដឹងគុណអ្នកមានគុណអីអីហ្នឹងអាហ្នឹងគ្រាន់តែថារូបរាងកាយជាមនុស្សប៉ុន្តែផ្លូវចិត្តដែលមិនដឹងគុណទ្រុះគុណហ្នឹងវាត្រឡប់ទៅជាសត្វទៅវិញអាហ្នឹងឯងឆ្កែមកជាមនុស្សមនុស្សទៅជាឆ្កែអញ្ចឹងទៅវិញក៏បានដែរយើងនិយាយឲ្យវាផ្ទុយគ្នាណាត្រឡប់គ្នាទៅតាមសភាពនៃចិត្តអញ្ចឹងគឺថាជាចំណុចដែលយើងកុំឲ្យយកតែស្បែកហ្នឹងមកធ្វើឲ្យវង្វេងច្រឡំហ្នឹងឯងស្បែកសៃហៈហ្នឹងប៉ុន្តែខ្លួនឯងចចកខ្លួនឯងជៀមពពេខ្លួនឯងលាខ្លួនឯងស្វាហ្នឹងឯងគឺអត់ដឹងខ្លួនហ្នឹងឯងដោយវង្វេងទៅនឹងស្បែកហ្នឹងឯងទៅហើយវាអត់បានទីពឹងវាអត់បានទីពឹងពីស្បែកហ្នឹងទេណាស់ក្រាន់តែយកស្បែកសៃហៈមកដណ្ដប់មាននៅក្នុងប្រធេរគាថាដែរតែធ្លាប់ឃើញថាដូចជាចចកដណ្ដប់ស្បែកសៃហៈហ្នឹងក៏មានដែរព្រះមហាកស្សបៈសម្ដែងស្វាដណ្ដប់ស្បែកសៃហៈហើយក្នុងបជាដកកោកាលិកៈពិខោបអង្គសម្ដែងពីលាដណ្ដប់ស្បែកសៃហៈហ្នឹងឯងរឿងនៅក្នុងសង្គមយើងហ្នឹងអារឿងនឹងមួយទូទៅទេនឹងឯងទូទៅនិយាយមិនអស់ទេនិយាយមិនអស់និយាយមិនចំទេប្រឆិតប្រឆិតអីខ្លះចឹងទៅទាំងនឹងឯងក្រំតែថាជាបទសិក្សាទាំងអស់គ្នាមិនមែនលើកឡើងក្នុងការបៀតបៀនអ្នកអតីអីទេពីព្រោះយើងនៅមានកិលេសវាចំខ្លួនយើងអ្នកនិយាយអ្នកពោលហ្នឹងផងដែរក្រំតែថានេះព្រះធัว
យកព្រះធម៌អរតនីមកសំដែងចឹងទៅទេនឹងឯងដើម្បីរំលឹកដាស់តឿនយើងទាំងអស់ទីគ្នានឹងនឹងឯងជួនកាលយើងបានស្បែកសីហៈគឺការសរសើរការលើកតម្កើងអានឹងដូចតែស្បែកសីហៈដែរប៉ុន្តែតើយើងបានល្អដូចតែដែរយើងខំធ្វើល្អឲ្យគេឃើញនឹងឯងជាស្បែកសោះនោះប៉ុន្តែចិត្តសន្តានរបស់យើងនឹងមយាលៈពុតអីអីចឹងទៅនឹងឯងវាមិនវាមិនសីហៈមែនទេវាមិនជាចោវាមិនស្វាទៅទៀតយ៉ាប់ជាងស្វាទៅទៀតនឹងឯងដោយសារអីដោយសាររឿងក្រំតែយើងសំដែងសំដែងឲ្យអ្នកដតីនឹងឯងសម្គាល់ថាយើងល្អយើងពិសេសអីអីចឹងទៅវាមានដល់ថ្នាក់ឧត្តរមនុស្សធម្មអីអីទៅទៀតនោះមើលចឹងតែស្មោកក្រោកក៏ប៉ុណ្ណាទៅវាចូលនៅក្នុងរឿងលួចលួចបច្ច័យ4របស់ព្រះអរិយៈវាអួតថាខ្លួនឯងព្រះអរិយៈអានឹងដល់គេបូជាមកអានឹងលួចសម្បត្តិព្រះអរិយៈព្រោះគេបូជាព្រះអរិយៈហ្នឹងឯងទោសណាទោសធ្ងន់ណាស់បើវិខោក៏បរាជិកអីចឹងទៅចឹងព្រោះនៅក្នុងមូសាវាទណាហើយមនុស្សហ្នឹងចំជាអន់ណារឿងកុហកអីអីថ្នាក់ហ្នឹងចឹងហ្នឹងឯងអាមើលរឿងវាធំដុំណារឿងស្បែកសីហៈហ្នឹងណាចឹងហើយព្រះពុទ្ធអង្គទ្រង់សម្ដែងថាសូមបីស្បែកមែនតែនក៏ដោយស្បែកមនុស្សមែនតែនហ្នឹងយើងក៏មិនអាចចិត្តទៅពឹងពាក់អីទៅបានទេពីព្រោះអត្តភាពជាមនុស្សហ្នឹងវាត្រូវអស់ទៅទេប៉ុន្តែចិត្តរបស់យើងនេះដែលយើងត្រូវអប់រំឲ្យទៅជាទេវតាទៅអប់រំចូលកាន់ភូមិព្រះអរិយទៅបានរួចផុតចាកអំពីលោកិយៈទៅចូលដល់លោកតរៈទៅអានឹងបានជាទីពឹងពិតប្រាកដកុំឲ្យយើងគ្រាន់តែពឹងអត្តភាពជាមនុស្សនឹងឬក៏ពឹងភពនឹងឬក៏ពឹងអ្នកដតីនឹងឥឡូវហ្នឹងអ្នកដតីសំបីឪពុកម្ដាយមានភាពកក់ក្ដៅដល់កូនភរិយាស្វាមីណាស្វាមីដូចជាឪពុកភរិយាដូចជាម្ដាយដែលរស់នៅនឹងក៏ប៉ុន្តែវាអត់ទៀងទាត់ទេយើងហួងហែងមិនបានបើដូចយើងកាន់តកមកដុំដើកាត់កដាលវាខ្សាច់ក្ដៅចេះអញ្ចឹងណាហំកាន់កុំឲ្យវារលាយណាគឺវាអត់អាចនឹងការពារបានទេណាតកកដាលវាខ្សាច់កដាលថ្ងៃយើងកាន់យ៉ាងម៉េចក៏វានៅតែរលាយដែរណាអានឹងនិយាយពីរឿងយើងហួងហែងណាយើងហួងហែងអ្វីអ្វីឲ្យនៅបានជាទីត្រេកអរជាទីស្រឡាញ់ជាទីពេញចិត្តមានភាពកក់ក្ដៅសម្រាប់យើងទាំងអត្តភាពជាមនុស្សទាំងសុខភាពទាំងយុវវ័យទាំងអ្នកដតីឪពុកម្ដាយទាំងភរិយាទាំងស្វាមីទាំងលៀបទាំងយោះអីទាំងអស់ហ្នឹងយើងហួងហែងកុំឲ្យរលាយបានទេមិនដូចកាន់តកកដាលថ្ងៃកដាលវាលខ្សាច់អញ្ចឹងទៅណាទីបំផុតយើងត្រូវឈឺចាប់ហើយមែនទេដោយសារយើងហួងហែងដូច្នេះវិធីដោះស្រាយគឺត្រូវតែយល់អនិច្ចតាធัวនឹងឯងចឹងណាត្រូវតែយល់ហើយយើងរស់នៅឲ្យមានប្រយោជន៍ឲ្យបានតន់ពេលវេលាមានអត្តភាពជាមនុស្សមុខតែវារលាយទៅមែនតែយើងប្រើប្រាស់មុននឹងរលាយទៅមានអ្នកដតីឪពុកម្ដាយអីអីនៅជុំវិញញាតិមិត្តភរិយាស្វាមីអីក៏ដោយយើងត្រូវឲ្យសម្រេចប្រយោជន៍
សម្រាប់ជាទីពឹងខ្លួនយើងនឹងឲ្យបានជាទីពេញចិត្តគឺសំខាន់នៅក្នុងការដែលយើងត្រូវអប់រំចិត្តឲ្យមានការចេះដឹងព្រោះលោកនេះមិនមែនសម្រាប់ហួងហែងទេតែមានប្រយោជន៍សម្រាប់ឲ្យយើងសិក្សាអប់រំចិត្តនឹងឯងបានប្រយោជន៍អញ្ចឹងវាដូចកំណើតជាមនុស្សអញ្ចឹងយើងមិនអាចពឹងមនុស្សបានមែនប៉ុន្តែប្រគុណម្ចាស់ចូលកាន់ភ្នូសបុស្សច្បាប់វិចិត្រវាសម្រាប់ប្រយោជន៍គឺការអប់រំចិត្តអស់រាគៈទោសៈមោហៈដល់និព្វានពឹងអត្តភាពជាមនុស្សមិនបានមែនប៉ុន្តែប្រើប្រាស់ទៅកាន់ព្រះនិព្វានអ្វីអ្វីទៀតក៏ដូចគ្នាអញ្ចឹងឯងអញ្ចឹងយើងយកជាទីពឹងដើម្បីថាឲ្យរបស់ទាំងអស់នឹងឲ្យនៅជាមួយយើងហើយយើងបានទីក្តីសុខអត់បានទេតែយើងត្រូវប្រើប្រាស់អ្វីៗទាំងអស់ហ្នឹងអត្តភាពជាមនុស្សក៏ដូចគ្នាបនស័កលៀបយោះក៏ដូចគ្នាទ្រព្យសម្បត្តិមានហើយយើងធ្វើឲ្យជាក្លឹមសារយើងឲ្យទៀនគឺនឹងឡើងឲ្យទៀនទៅទិញបែកជើង20សម្រាប់ណាប្រគេនទៅប្រសង់នៅវត្តភ្នំដើកហ្នឹងឯងកូនពៅមួយបងភេងចឹងនឹងឯងពួកបានឃើញគុណចាស់លោកប្រើប្រាស់បែកជើងនឹងចាស់ដាច់ហែកអីចឹងទៅក៏នឹកឃើញដោយការគោរពគុណចឹងទៅក៏នឹងឯងទិញហើយដើម្បីផ្ញើទៅតាមខ្ញុំណាអីហ្នឹងឯងទឹកចាំអីហ្នឹងដើម្បីបានទៅដល់ព្រះសង្ឃមុនព្រះអង្គគ្រូអីលោកចាត់ចែងទៅអង្គណាអីអីចឹងទៅពីស្បែកទៅនៅនឹងឯងវាថ្លៃ$20ជាងអីអីចឹងទៅនឹងឯងសម្រាប់នឹងឯងទៅតាមនឹងឯងប្រើប្រាស់ទៅតាមការបូជាគុណនេះខ្ញុំណាក៏ដាក់លើកឧទាហរណ៍ហើយក៏ជាការដែលប្រកាសពីរឿងនឹងក៏នឹងបានចាត់ចែងជួយដើម្បីឲ្យបានទៅដល់ប្រសង់ប្រើប្រាស់អញ្ចឹងអានឹងទ្រព្យសម្បត្តិនឹងយើងមិនអាចពឹងទ្រព្យសម្បត្តិនឹងឲ្យយើងនៅរស់មានប្រមាណលានដុល្លារឲ្យបាននៅរស់ក៏មិនបានដែរប៉ុន្តែយើងប្រើប្រាស់ឲ្យបានជាប្រយោជន៍ស្អីស្អីទៀតឧទាហរណ៍ដូចតែប្រកាសនឹងអញ្ចឹងអត្តភាពជាមនុស្សក៏ដោយនឹងឯងអញ្ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងមានពធជាទីសន្តាប់ជ្រះថ្លាដល់ថ្ងៃយើងទៅវត្តណាឡោមណាកណាម៉ោងធម្មតាទានសូមអនុមោទនីទុក្ខបត្តាចនិនទុក្ខាពេយាមបន្តាចនិបភេយាសោកម្មបន្តាចនិសោកាហន្តសាពេបេបាណេណោសាធុសាធុទានបុជាពធទានណាបងបាសកពងមេងភេងបាសកាជូសុហៀងបាសកាតាន់បោជិងបាសកាខៃហួរពុទ្ធបរិស័ទថែមទៀតហើយនឹងបាសកាពុំតគុនតរីកូនហៃនេះចៅចៅខេណាខេម៉ាសមន្តាលោកគ្រូធម្មបណ្ឌិតអឺសៅបាសកាពុទ្ធវីនិងអ្នកម្ដាយបាសកាជួនស្រីនិងអ្នកម៉ែបាសកតែប៊ុនគង់បាសកាថោមនីបាសកាសថារិនមនីសេដ្ឋាបាសកាសិមយេកហួយបាសកាឆៃសូនទាំងហើយចៃបួនគុណចាស់លោកគ្រូធំនិមន្តទៅពុទ្ធភូមិបាសិកាដងសមៀនហើយនាងកូនបាសិកាគុំចន្ទធេតបាសិកាគុំចម្រើនហើយអីហ្នឹងនេះប្រាក់មាននៅក្នុងនេះផងដែរឃើញដូច
ដប់ស្ដប់ហ្នឹងឯងទុកគឺដាក់គុណចាស់ព្រះអង្គព្រះបញ្ញាតទៅតោចាត់ចែងមុនតាមហ្នឹងចុះហ្នឹងឯងហ្នឹងឯងគុណចាស់ព្រះអង្គគ្រូលោកមុនទៅដែនដីពុទ្ធភូមិខែ12ដូចទីជាង10អីចឹងក៏ទំនប់បំរុងទៅតាមនឹងដោយក្តីជ្រះថ្លាទាំងសូមពុទ្ធបរិស័ទញាតិញោមសិស្សប្រុសទាំងអត្រេកអនៅក្នុងបញ្ញាទាំងចម្រើនឡើងតាមផ្លូវចិត្តជ្រះថ្លាមានការអប់រំចិត្តឲ្យឆ្លាតដើម្បីបានទទួលនៅអ្វីៗដែលជាសេចក្តីពិតនៅក្នុងជីវិតនេះជាបរមត្ថធម៌ជាទីតាំងនៃការអប់រំចម្រើនបញ្ញាសូមអនុមោទនីណែThank you.
អនុមោទនីយបានព្រះអរគុណជួយបងអ្នកនិមន្តព្រះសត្វព្រះទាំងអស់គ្រប់គ្នាអីជន់បនធំធំដែលបានដើរឡើងមករួច